Hallelujah. សូមឲ្យលោកបងប្អូនដែលថ្វាយដង្វាយហើយ high five អ្នកជិតខាងអ្នកអត់តន់ថ្វាយដង្វាយកុំតន់អត់ high five ខ្ញុំនិយាយលេងសូម high five អ្នកជិតខាងយើងបាទតែខ្ញុំសប្បាយចិត្តដែលបានជួបអ្នកនៅទីនេះបាទបាទខ្ញុំដឹងថា high five អត់សូវលឺព្រោះជាប់រវល់បន្តិចបាទអត់អីទេបាទជាពិសេស high five ជាមួយមិត្តភក្តិយើងដែលយើងឬក៏បងប្អូនយើងដែលព្យាយាមអញ្ជើញមកវិហារយូរហើយហើយថ្ងៃហ្នឹងទំអុសមកបាន high five Hallelujah ខ្ញុំពិតជារំភើបនៅក្នុងរយៈពេលប្រហែលសប្តាហ៍ខាងមុខនេះដែលយើងនឹងសិក្សាជាមួយគ្នានៅព្រះបន្ទូលព្រះអង្គជាមេរៀនខ្សែហើយខែ12ខ្ញុំចាំពេលខែ12ខ្ញុំដឹងថាអស់លោកបងប្អូនកំពុងតែក្តៅប៉ុន្តែតិចទៀតអស់លោកបងប្អូននឹងយល់ថាថ្ងៃនេះអស់លោកបងប្អូនកំពុងតែឆ្លងកាត់ការសាក់លបងពីព្រះជាម្ចាស់តែបើក្តៅនៅមកវិហារអត់នៅស្ដាប់ព្រះបន្ទូលព្រះអង្គបានអត់ខ្ញុំនិយាយលេងយើងកំពុងតែបើកប៉ុន្តែម៉ាស៊ីនវាដំណើរការតិចម្ដងតិចម្ដងវាប្រព័ន្ធម៉ាស៊ីនជាក់គឺវាត្រូវបូមខ្យល់ដែលមានជាតិទឹកចេញហើយដាក់ខ្យល់ស្ងួតចូលមកវិញបានត្រជាក់ហើយនៅក្នុងខ្លួនយើងម្នាក់ដល់ពេលក្តៅអញ្ចឹងយើងបែកញើសអញ្ចឹងជាតិញើសហ្នឹងវាចូលទៅក្នុងបរិយាកាសអញ្ចឹងធ្វើឲ្យម៉ាស៊ីនជាក់នេះពិបាកលើសដើមដើម្បីធ្វើដូច្នេះកំហុសមិនមែននៅលើម៉ាស៊ីនជាក់ទេដែលត្រជាក់យូរពេកបាទខ្ញុំនិយាយលេងហ៎អស់លោកបងប្អូនដែលស្គាល់រូបវិទ្យាស្គាល់ពីវាម៉ាស៊ីនជាក់ដំណើរការអូខេត្រឡប់ចូលមករឿងមកកាន់មេរៀនមកកាន់ព្រះបន្ទូលបងប្អូនវិញខ្ញុំបានចាប់ដើមខែ12ខ្ញុំចាប់ដើមអធិដ្ឋានខ្ញុំចាប់ដើមស្វែងរកព្រះអង្គតាព្រះអង្គតាព្រះអង្គចង់ឲ្យក្រុមជំនុំជីវិតថ្មីឆ្លងកាត់អីគេព្រះអង្គចង់មានព្រះបន្ទូលអីបន្ទាប់ពីខែ1នៅក្នុងក្រុមជំនុំជីវិតថ្មីខ្ញុំដឹងថាខែ1ជាខែដែលព្រះអង្គគាត់ប្រហារតីឲ្យក្រុមជំនុំជីវិតថ្មីខ្ល้ายទៅជាក្រុមជំនុំដែលស្រេកឃ្លានព្រះបន្ទូលព្រះអង្គស្រឡាញ់ព្រះបន្ទូលព្រះអង្គចង់សិក្សាព្រះបន្ទូលព្រះអង្គទទួលទានអាហារព្រះបន្ទូលព្រះអង្គជារៀងរាល់ថ្ងៃមានទំនាក់ទំនងជាមួយព្រះអង្គជារៀងរាល់ថ្ងៃពីព្រោះព្រះអង្គចង់ចូលរួមជួយយើងជារៀងរាល់ថ្ងៃនៅក្នុងជីវិតរបស់យើងអេមែនអស់លោកបងប្អូនប្រមាណអ្នកមានចំនួនឬក៏ការងាររវល់ខ្លាំងហើយមកមានញឹកហើយជឿក្បាលច្រើនបាទខ្ញុំសូមឲ្យយោបល់អ្នកដែលមកមានញឹកហើយការងារពិបាកហើយជឿក្បាលច្រើននឹងជារឿងល្អបំផុតពីព្រោះព្រះអង្គចង់ជួយយើងកាន់តែច្រើនអេមែនយើងកាន់តែមានញឹកយើងកាន់តែឈឺក្បាលយើងកាន់តែជួបឧបសគ្គអានឹងមានន័យថាយើងត្រូវការព្រះអង្គជួយកាន់តែខ្លាំងអេមែនហើយព្រះអង្គសប្បាយប្រហារតីដើម្បីនឹងជួយយើងកាន់តែខ្លាំងពីព្រោះចង់ព្រះអង្គចង់បង្ហាញមកកាន់យើងទាំងអស់គ្នាថាព្រះអង្គខ្វល់ខ្វាយពីយើងអេមែនដូច្នេះនៅពេលដែលខ្ញុំចាប់ដើមសិក្សាខ្ញុំថាខែ2ខែ3ព្រះអង្គថាព្រះអង្គចង់ឲ្យក្រុមជំនុំជីវិតថ្មីស្គាល់អីហើយពាក្យមួយដែលខ្ញុំចាប់ដើមឮគឺអ្វីដែលសាមញ្ញអ្វីដែលមនុស្សងាយស្រួលយល់អ្វីដែលមនុស្សអាចធ្វើបាននេះជាពាក្យដែលខ្ញុំចាប់ដើមមានអារម្មណ៍ខ្លាំងនៅក្នុងជំរៅដួងចិត្តខ្ញុំប៉ុន្តែខ្ញុំអត់ដឹងថាត្រូវចែកចាយពីណាទៅណាស្អីគេនៅឡើយមានពេលមួយខ្ញុំបានជួបជាមួយនឹងក្រុមចាស់ទុំយើងម្នាក់នៅក្នុងក្រុមជំនុំខ្ញុំបានជួបមួយគាត់ខ្ញុំក៏ចាប់ដើមនិយាយពាក្យហ្នឹងខ្ញុំថាខ្ញុំអត់ទាន់ដឹងស្អីគេប៉ុន្តែនេះជាពាក្យកលឹះមួយចំនួនដែលខ្ញុំចង់ចែកចាយប៉ុន្តែខ្ញុំអត់ដឹងថាចែកចាយពីស្អីនៅឡើយទេហើយគាត់ប្រាប់ខ្ញុំថាលោកគ្រូខ្ញុំទំស្ដាប់មេរៀនមួយពីលោកគ្រូម្នាក់ដែលអធិប្បាយនៃមេរៀនខ្សែនេះល្អមែនទែនខ្ញុំថាឥឡូវសូមបង្ហាញមកកាន់ខ្ញុំសិនហើយពេលដែលខ្ញុំស្ដាប់ខ្ញុំឃើញថាជាមេរៀនមួយជាមេរៀននៃការបើកសម្ដែងដែលព្រះអង្គគាត់ប្រហារតីឲ្យគ្រឹះបរិស័ទឲ្យកូនរបស់ព្រះអង្គបានយល់ពីព្រះបន្ទូលរបស់ព្រះអង្គហើយខ្ញុំចាប់ដើមអធិដ្ឋានច្រើនហើយខ្ញុំចាប់ដើមសិក្សាច្រើនជាមួយគ្នាជាមួយនឹងមេរៀនរយៈពេល10សប្ដាហ៍ដែលយើងឆ្លងកាត់ជាមួយគ្នាដូច្នេះខ្ញុំបានសូមក្រុមគ្រូអធិប្បាយនៅក្នុងក្រុមជំនុំទាំងអស់យើងសិក្សាមេរៀននេះទាំងអស់គ្នាយើងសិក្សាមុនអធិដ្ឋានមុនហើយ
នាំនៅព្រះបន្ទូលដែលល្អល្អមកកាន់ជូនអស់លោកបងប្អូនអ្នកគ្នាអស់លោកបងប្អូនត្រៀមហើយនៅហើយអ្វីដែលយើងនឹងសិក្សាជាមួយគ្នានោះគឺបទបញ្ញត្តិទាំង10ប្រការរបស់ព្រះអង្គជាបទបញ្ជារបស់ព្រះអង្គភាគច្រើនយើងយល់ច្រឡំថាអូបទបញ្ញត្តិទាំង10ឬបទបញ្ជាទាំង10ប្រការដែលព្រះជាម្ចាស់បានប្រទានដល់លោកម៉ូសេឲ្យទៅជនជាតិអ៊ីស្រាអែលគឺជាច្បាប់នៅក្នុងសម័យជំនាន់ព្រះគម្ពីរសញ្ញាចាស់ជាសម័យពីមុនហើយយើងលែងរស់នៅក្នុងច្បាប់ទាំងអស់នឹងទៀតហើយសូមប្រាប់គ្នាទៅវិញទៅមកថានេះជាការយល់ច្រឡំពីព្រោះព្រះយេស៊ូវគ្រីស្ទព្រះអង្គបានមានព្រះបន្ទូលថាខ្ញុំមកមិនមែនប្រឆាំងជាមួយនឹងក្រឹតវិន័យរបស់ព្រះជាម្ចាស់ឡើយខ្ញុំមកដើម្បីបំភ្លឺក្រឹតវិន័យនោះឲ្យអ្នករាល់គ្នាយល់កាន់តែច្បាស់ថែមទៀតអេមែនដូច្នេះក្រឹតវិន័យទាំង10មិនមែនជាក្រឹតវិន័យសម័យជំនាន់មុនអាឡូវជំនាន់ថ្មីរបស់ពីមុនហួសដេឡេអត់ទេព្រះអង្គថាព្រះអង្គមកកោះដេឡេនឹងដើម្បីឲ្យអ្នកជំនាន់ថ្មីនឹងយល់ឲ្យកាន់តែច្បាស់ដើម្បីឲ្យអ្នកជំនាន់ថ្មីនឹងយល់កាន់តែច្បាស់អាចរស់នៅហើយទទួលព្រះពរតាមរយៈបញ្ញត្តិទាំង10ដែលព្រះដាក់មកឲ្យព្រះអង្គបានប្រទានឲ្យប៉ុន្តែមនុស្សអត់បានយល់ច្បាស់ដូច្នេះមនុស្សអត់បានទទួលអត្ថប្រយោជន៍ទាំងឡាយដែលមកអមជាមួយនឹងក្រឹតវិន័យរបស់ព្រះអង្គដូច្នេះរយៈពេលប្រមាណសប្តាហ៍ខាងមុខនេះយើងនឹងសិក្សាជាមួយគ្នាតើតើយើងអាចនាំនៅក្រឹតវិន័យរបស់ព្រះអង្គយើងអាចរស់នៅដោយអនុវត្តតាមក្រឹតវិន័យរបស់ព្រះអង្គដោយរបៀបម៉េចអេមែនហើយការដែលរស់នៅដោយក្រឹតវិន័យមិនមែនមានន័យថាយើងរស់នៅដោយគ្រាន់ធ្វើប៉ុណ្ណឹងហើយទូការសង្គ្រោះមែនទេព្រះគុណរបស់ព្រះអង្គជួយយើងដើម្បីឲ្យយើងចម្រើនឡើងនៅក្នុងព្រះអង្គអេមែនហើយការសង្គ្រោះមិនមែនតាមរយៈការដែលយើងរស់នៅតាមក្រឹតវិន័យការសង្គ្រោះកើតឡើងដោយព្រះលោហិតរបស់ព្រះអង្គហើយនៅថ្ងៃនេះខ្ញុំនឹងបង្ហាញជូនអស់លោកបងប្អូនទាំងអស់គ្នាទៀតអំពីកិច្ចការមួយចំនួនដែលព្រះអង្គធ្វើហើយព្រះអង្គផ្ញើសារព្រះអង្គដាក់រូបភាពនៃព្រះយេស៊ូវគ្រីស្ទតាំងពីសម័យដើមមកម្ល៉េះឲ្យជនជាតិអ៊ីស្រាអែលបានដឹងមកដល់យើងសម័យនេះយើងមើលរូបភាពចាស់ហើយយើងចាប់ដើមមើលមកអ្វីដែលព្រះយេស៊ូវគ្រីស្ទបានបង់ថ្លៃឲ្យយើងអ្វីខ្លះដែលព្រះយេស៊ូវគ្រីស្ទបានលះបង់សម្រាប់យើងយើងងាយស្រួលយល់យើងងាយស្រួលយល់អ្នកនៅសម័យនោះពួកគាត់អត់សូវងាយស្រួលយល់ពីព្រោះវាជាលើកដំបូងដែលកើតឡើងចំពោះជីវិតរបស់ពួកគាត់អេមែនដូច្នេះយើងនឹងសិក្សាអំពីច្បាប់ទាំង10ជាមួយគ្នាហើយច្បាប់ទាំង10នេះនឹងជំរុញឲ្យមនុស្សចាប់ផ្ដើមចេះមានទំនាក់ទំនងកាន់តែប្រសើរជាមួយនឹងព្រះជាម្ចាស់ហើយជាមួយនឹងអ្នកដទៃផងដែរប៉ុន្តែមុនពេលយើងចូលដល់ក្រឹតវិន័យទាំង10ខ្ញុំចង់ជូនអស់លោកបងប្អូនអស់គ្នាឲ្យយល់ពីប្រវត្តិសាស្ត្រខ្លះៗដើម្បីឲ្យយើងអាចងាយស្រួលយល់ច្បាប់ទាំង10នៅពេលដែលយើងសិក្សារយៈពេល10សប្ដាហ៍ជាមួយគ្នានៅថ្ងៃនេះខ្ញុំនឹងចាក់គ្រឹះមូលដ្ឋានដើម្បីឲ្យយើងបានយល់យ៉ាងច្បាស់នៅពេលដែលយើងសិក្សាអំពីក្រឹតវិន័យអំពីច្បាប់ទាំង10របស់ព្រះជាម្ចាស់ឬបទបញ្ជារបស់ព្រះអង្គទាំង10ប្រការនោះងាយស្រួលយើងយល់ព្រះអង្គបានដឹកនាំជនជាតិអ៊ីស្រាអែលឆ្លងកាត់ចេញពីស្រុកអេស៊ីបអានឹងជាសាច់រឿងដែលយើងដឹងនិងជាសាច់រឿងដែលយើងឮប៉ុន្តែប្រវត្តិចាប់ផ្ដើមដោយចេះព្រះអង្គបានបង្កើតមនុស្សលោកមកឲ្យមនុស្សបានបរាជ័យមនុស្សបានធ្លាក់ទៅក្នុងអំពើបាបដោយពឹងអាងរស់នៅអាស្រ័យជីវិតខ្លួនឯងហើយយកដំបូមានទៅតាមសត្រូវរបស់ព្រះគឺមារសាតាំងដែលក្បត់ចេញពីព្រះជាម្ចាស់មនុស្សនិយាយទៅកាន់ព្រះអង្គថាទុកឲ្យទូបង្គំអ្នកចាត់ចែងជីវិតខ្លួនឯងព្រះអង្គមានព្រះបន្ទូលថាដរាបណាដែលអ្នករស់នៅដោយពឹងលើខ្លួនឯងដោយមិនពឹងលើយើងដែលជាប្រភពនៃជីវិតដែលផ្ដល់ឲ្យទៅអ្នកទេអ្នកនឹងស្លាប់ជាពុំខាន
ហើយក្នុងព្រះគម្ពីរបានចែងថាមនុស្សស្លាប់ស្លាប់ទាំងរូបកាយស្លាប់ទាំងវិញ្ញាណស្លាប់ទាំងទំនាក់ទំនងស្លាប់ទាំងរូបកាយថ្ងៃណាមួយរូបកាយគេនឹងស្លាប់ពីព្រោះព្រះអង្គអត់បានបង្កើតរូបកាយមនុស្សមកដើម្បីស្លាប់ព្រះអង្គបង្កើតរូបកាយមនុស្សមកឲ្យរស់នៅអស់កលជានិច្ចឲ្យមានទំនាក់ទំនងជាមួយព្រះអង្គអស់កលជានិច្ចនឹងគឺជាព្រះគម្រោងការរបស់ព្រះអង្គហើយវិញ្ញាណមនុស្សនៅជាមួយព្រះអង្គតាមរយៈទំនាក់ទំនងនឹងប៉ុន្តែដោយមនុស្សបានបរាជ័យថ្ងៃណាមួយពេលដែលមនុស្សស្លាប់រូបកាយវិញ្ញាណមនុស្សនឹងចាប់ដើមចេញពីព្រះជាម្ចាស់អស់កលជានិច្ចព្រោះមានព្រះបន្ទូលថានេះមិនមែនជាគម្រោងការរបស់ព្រះអង្គបើសិនជាមនុស្សបានបរាជ័យមនុស្សបានខុសទៅហើយព្រះអង្គនឹងបង្កើតផ្លូវដើម្បីឲ្យមនុស្សបានទទួលការសង្គ្រោះហើយយើងឃើញនៅក្នុងសិក្សាព្រះគម្ពីរឃើញថាព្រះអង្គប្រើមនុស្សពីមួយជំនាន់ទៅមួយជំនាន់ពីមួយជំនាន់ទៅមួយជំនាន់ផុតពីជំនាន់ទឹកជំនន់មកព្រះអង្គបានប្រើប្រាស់លោកអាប់រ៉ាហាំដែលយើងបានឃើញសាច់រឿងរបស់គាត់ច្រើនជាងគេបំផុតនៅក្នុងសភៅលោកកបាត់សភៅនិខមណាំងបន្ទាប់មកទៀតព្រះអង្គប្រើប្រាស់លោកម៉ូសេដែលបានសរសេរសភៅ4ក្បាលដំបូងនៅក្នុងព្រះគម្ពីរថែមទៀតផងដែរព្រះអង្គប្រើប្រាស់លោកអាប់រ៉ាហាំលោកអាប់រ៉ាហាំបានមានកូនប្រុសមួយជាមួយនឹងអ្នកស្រីសារ៉ាតាមពិតលោកអាប់រ៉ាហាំមិនមែនមានកូនតែមួយទេប៉ុន្តែគាត់មានកូនមួយជាមួយនឹងអ្នកស្រីសារ៉ាដែលជាស្ត្រីដែលព្រះអង្គបានសន្យាថាតាមរយៈកូនរបស់ពួកគាត់គាត់នឹងមានប្រជាជាតិដ៏ច្រើនមុនពេលហ្នឹងលោកអាប់រ៉ាហាំបានប្រព្រឹត្តអំពើបាបដោយមិនទុកចិត្តព្រះអង្គមានកូនជាមួយនឹងអ្នកស្រីហាហ្គាជាអ្នកបម្រើរបស់អ្នកស្រីសារ៉ាប៉ុន្តែមិនមែនជាកូនសន្យាអ្នកស្រីសារ៉ាស្លាប់ពេលដែលគាត់មានអាយុ120ជាងឆ្នាំលោកអាប់រ៉ាហាំមានអាយុ130ជាងឆ្នាំពេលនោះគាត់ក៏កាសាថ្មីមានកូនមកកំភ្លុះតទៀតបាទអញ្ចឹងមនុស្សប្រុសអាចមានកូនបានរហូតមករហូតដល់ថ្ងៃស្លាប់តែម្ដងសមត្ថភាពឲ្យអំណោយទានព្រះដែលបានប្រទានឲ្យដល់ល្អឥតខ្ចោះសូមសរសើរប៉ុន្តែលោកអ៊ីសាលោកអ៊ីសាបានមានកូន2នាក់ឈ្មោះអ៊ីសាវហើយនិងយ៉ាកុបព្រះអង្គបានប្រើប្រាស់យ៉ាកុបហើយព្រះអង្គបានបំផ្លាស់បំប្រែឈ្មោះរបស់លោកយ៉ាកុបទៅជាលោកអ៊ីស្រាអែលលោកអ៊ីស្រាអែលអញ្ចឹងបានយើងឮអំពីកូនអ៊ីស្រាអែលគឺកូនរបស់លោកយ៉ាកុបលោកយ៉ាកុបមានកូន12នាក់ហើយកូនមួយទៀតរបស់គាត់គឺឈ្មោះយូសែបយូសែបព្រះអង្គប្រើប្រាស់គាត់ដើម្បីសង្គ្រោះក្រុមគ្រួសារគាត់នៅគ្រាទុក្ខទុរភិក្សនៅក្នុងដែនដីកាណាន់ដូច្នេះក្រុមគ្រួសារទាំងមូលបានរើទៅស្រុកអេស៊ីបស្ដេចស្រុកអេស៊ីបពេញចិត្តជាមួយនឹងកិច្ចការរបស់លោកយូសែបហើយអរគុណដែលលោកយូសែបបានជួយស្រុកអេស៊ីបឲ្យបានចម្រុងចម្រើនឡើងហើយស្រឡាញ់លោកយូសែបស្រឡាញ់ក្រុមគ្រួសាររបស់លោកយូសែបបានឲ្យដីតំបន់ដែលល្អល្អជាងគេនៅស្រុកអេស៊ីបឲ្យទៅលោកយូសែបដើម្បីឲ្យក្រុមគ្រួសាររបស់លោកយូសែបរស់នៅទីនោះក្នុងព្រះគម្ពីរបានមានព្រះបានចែងថាអស់រយៈពេលក្រោយមកទៀតស្ដេចនោះក៏បានស្លាប់ទៅមានស្ដេចជំនាន់ក្រោយក៏បានកើតឡើងដែលអត់ស្គាល់លោកយូសែបដែលអត់បានដឹងរឿងលោកយូសែបឬក៏មិនខ្ចីខ្វល់ពីរឿងទាំងអស់នោះជាព្រះចៅផារ៉ោនខ្ញុំមិនដឹងថាព្រះចៅផារ៉ោនអង្គទីប្រមាណទេប៉ុន្តែជាព្រះចៅផារ៉ោនមួយរូបនៅក្នុងចំណោមព្រះចៅផារ៉ោនផ្សេងៗដែលគ្រប់គ្រងលើរាជាណាចក្ររបស់ស្រុកអេស៊ីបទាំងមូលមិនគោរពស្កោតខ្លាចព្រះអង្គមិនស្គាល់ព្រះអង្គមិនខ្វល់ខ្វាយពីអ្នកណាទាំងអស់គាត់ចាប់ផ្ដើមមើលឃើញជនជាតិអេស៊ីបជនជាតិអ៊ីស្រាអែលកើនចំនួនកើនច្រើនឡើងគាត់ចាប់ផ្ដើមភ័យខ្លាចហើយគាត់បាននិយាយថាចុះម៉េចវិញប្រសិនបើថ្ងៃណាមួយជនជាតិអ៊ីស្រាអែលចូលដៃជាមួយនឹងខ្មាំងសត្រូវរបស់យើងមិនចាញ់សង្គ្រាមហើយទេឬហើយខណៈពេលដែលពួកគេមានច្រើនអញ្ចឹងចាប់គេឲ្យធ្វើជាទាសករជនជាតិអ៊ីស្រាអែលធ្លាប់រស់នៅដោយមានសេរីភាពក្រោយមកទៀតរស់នៅដោយជាប់ជាទេសភាពអស់រយៈពេល440ឆ្នាំនៅក្នុងស្រុកអេស៊ីបព្រះអង្គបានជ្រើសតាំងបុរសម្នាក់ឈ្មោះលោកម៉ូសេព្រះអង្គបានជ្រើសតាំងលោកម៉ូសេ
ដើម្បីឲ្យទៅដឹកនាំជនជាតិអ៊ីស្រាអែលត្រឡប់មករកព្រះអង្គវិញជាផ្នែកមួយនៃគម្រោងការរបស់ព្រះអង្គគឺនាំការសង្គ្រោះបើយើងសិក្សាឲ្យបានច្បាស់លាស់តាមរយៈប្រជាជាតិនេះព្រះអង្គនាំព្រះយេស៊ូវគ្រីស្ទឲ្យប្រសូតជាខ្សែស្រឡាយនៃព្រះសង្គ្រោះដែលជាមនុស្សមួយក្រុមដែលព្រះប្រើប្រាស់ព្រះអង្គសពថ្ងៃព្រះអង្គក៏កប់ប្រហាត់ទៅប្រើប្រាស់អស់លោកបងប្អូនដើម្បីនាំដំណឹងល្អទៅដល់អ្នកដទៃផ្សេងទៀតអស់លោកបងប្អូនក៏ជាខ្សែស្រឡាយអ្នកដែលនាំការសង្គ្រោះទៅកាន់អ្នកដទៃផ្សេងទៀតដែរអេមែនប៉ុន្តែនៅសម័យនោះដើម្បីព្រះយេស៊ូវគ្រីស្ទប្រសូតព្រះអង្គត្រូវប្រើប្រាស់ជនជាតិនេះដូច្នេះព្រះអង្គមានព្រះបន្ទូលថានេះគឺជាប្រជាជនដែលយើងបានជ្រើសតាំងនេះជាប្រជារាស្ត្ររបស់យើងយើងនឹងនៅការពារគេយើងជួយពួកគេយើងបានលើសម្រែកគេបានលឧរទាំគេបានស្រែកគេចាប់ផ្ដើមកាត់ទុកលំបាកនៅក្នុងជីវិតគេដង្ហើយហៅមកយើងឥឡូវយើងឆ្លើយតបនៅពេលដែលជនជាតិអ៊ីស្រាអែលជួបទុកលំបាកជាទីបំផុតក្នុងជីវិតគេស្រែករកព្រះអង្គឆ្លើយតបព្រះអង្គបានបញ្ជូនលោកម៉ូសេដើម្បីឲ្យទៅនាំជនជាតិអ៊ីស្រាអែលវិលមកជួបព្រះអង្គដើម្បីនាំពួកគេត្រឡប់ទៅកាន់ដែនដីដូនតាគេដែលព្រះអង្គបានសន្យាជាមួយគឺលោកអាប់រ៉ាហាំចូលទៅក្នុងដែនដីកាណាន់ប៉ុន្តែឲ្យដោយសារគេរស់នៅរយៈពេលច្រើនឆ្នាំពេកនៅក្នុងស្រុកអ្នកដតីស្រុកកំណើតរបស់ពួកគេមានជនជាតិផ្សេងទៀតចាប់ផ្ដើមកើនឡើងហើយចាប់ផ្ដើមខ្លាំងឡើងហើយគ្រប់គ្រងដែនដីនោះតែម្ដងដូច្នេះព្រះអង្គក៏បាននាំលោកម៉ូសេឲ្យទៅនាំជនជាតិអ៊ីស្រាអែលឲ្យចេញពីស្រុកអេស៊ីបហើយគេឆ្លងកាត់ស្ថានភាពជាច្រើននៅក្នុងជីវិតរបស់ពួកគេព្រះអង្គធ្វើការអស្ចារ្យដើម្បីរំដោះគេព្រះអង្គដាក់គ្រោះកាច់10ចូលទៅក្នុងស្រុកអេស៊ីបដើម្បីឲ្យស្ដេចស្រុកអេស៊ីបបានប្រឡែងជនជាតិអ៊ីស្រាអែលបានរំដោះឲ្យជនជាតិអ៊ីស្រាអែលមានសេរីភាពនាំមកថ្វាយបង្គំព្រះអង្គព្រះអង្គនាំគេឆ្លងកាត់សមុទ្រក្រហមជាសមុទ្រមួយដែលអត់មានផ្លូវឆ្លងហើយព្រះអង្គធ្វើការអស្ចារ្យព្រះអង្គធ្វើការអស្ចារ្យជាមួយនឹងជនជាតិអ៊ីស្រាអែលខ្ញុំចាំពេលខ្ញុំអានអត្ថបទព្រះគម្ពីរកន្លែងហ្នឹងនៅពេលដែលជនជាតិអ៊ីស្រាអែលនៅពេលដែលលោកម៉ូសេឃើញទាហានចាប់ដើមដេញតាមគាត់ហើយគាត់ចាប់ដើមទូលរង្វល់ទៅព្រះអង្គជាព្រះសង្គ្រោះរបស់ទូបង្គំព្រះអង្គគង់នៅជាមួយទូបង្គំព្រះអង្គជាព្រះជនជាតិអ៊ីស្រាអែលហើយព្រះអង្គមានព្រះបន្ទូលមកកាន់គាត់ថាហើយទូលរង្វល់ដល់យើងកាលណាទៀតមិនព្រមយកដបងវាយទឹកហើយលោកម៉ូសេអូខេទាញដបងវាយទឹកពេលខ្លះយើងត្រូវធ្វើអីមួយយ៉ាងដែរកុំទូលរង្វល់យូរពេកធ្វើតាមព្រះបន្ទូលព្រះអង្គសួរទូលរង្វល់ស្អីទៀតបើទាហានពងមកដល់ព្រមវាយទឹកឲ្យញែកបាទអញ្ចឹងគាត់ក៏វាយទឹកញែកហើយព្រះអង្គក៏ធ្វើការអស្ចារ្យតាមរយៈនឹងទៀតពេលដែលគេជួបការខ្វះខាតទៅលើអាហារព្រះអង្គប្រទានអាហារពីលើមេឃឲ្យពួកគេជារៀងរាល់ថ្ងៃនៅពេលដែលគេហូបអាហារនំប៉័ងនោះអាហារមកពីឋានសួគ៌នោះអាហារដែលព្រះអង្គផលិតដោយផ្ទាល់ប្រហោះរបស់ព្រះអង្គផ្ទាល់នោះធន់ទ្រាំត្រូវការសាច់ព្រះអង្គបញ្ជូនគ្រួចឲ្យហើរមកឲ្យធ្លាក់នៅតំបន់ហ្នឹងដេញតាមបាញ់ចាពីមបាញ់គ្រួចថ្ងៃហូបបានសាច់គ្រួចហូបទៀតបាទហើយបន្តមកទៀតព្រះអង្គធ្វើការអស្ចារ្យនៅពេលដែលគេខ្វះទឹកព្រះអង្គចាប់ផ្ដើមគោះឲ្យលោកម៉ូសេនិយាយទៅកាន់ថ្មចេញទឹកប៉ុន្តែពេលនោះគាត់ដោយសារគាត់កំហឹងគាត់ខឹងពេកគេលូតំពេកវាយថ្មផោងតែម្ដងខុសជាមួយនឹងរបៀបដែលព្រះអង្គប្រាប់ឲ្យគាត់ធ្វើទៀតប៉ុន្តែដោយប្រគុណរបស់ព្រះអង្គឲ្យទឹកហូរមកដដែលដើម្បីបំពេញដល់ជនជាតិអ៊ីស្រាអែលហើយនឹងវងសត្វរបស់ពួកគេផងដែរអញ្ចឹងមានទាំងមនុស្សជាង2លានជាងអ្នកហើយទាំងវងសត្វទៀតជាពិសេសសត្វអូតហើយអូតផឹកទឹកច្រើនជាងមនុស្សច្រើនណាស់ផឹកទឹកច្រើនណាស់ប៉ុន្តែព្រះអង្គឲ្យទឹកគ្រប់គ្រាន់ទៅដល់ជនជាតិអ៊ីស្រាអែលបន្ទាប់មកទៀតព្រះអង្គក៏បាននាំគេចូលមកកាន់ភ្នំមួយឈ្មោះថាភ្នំស៊ីណាយជាកន្លែងមួយដែលព្រះអង្គបានបង្ហាញសេរីល្អរបស់ព្រះអង្គឲ្យមានពន្លឺចាំងចែងឡើងដើម្បីបញ្ជាក់ប្រាប់ជនជាតិអ៊ីស្រាអែលថាព្រះអង្គគឺជាព្រះអម្ចាស់ព្រះអង្គជាព្រះនៃពិភពទាំងមូលព្រះអង្គជាព្រះដែលពោពេញទៅដោយរាធានុភាពព្រះអង្គនាំគេមកដល់ទីនេះព្រះអង្គនឹងជួយគេចេញពីទីនេះទៅកាន់ដែនដីសន្យាប៉ុន្តែមុនពេលទៅត្រូវស្ដាប់ក្រឹតវិន័យរបស់ព្រះអង្គមុនពេលទៅ
ត្រូវទទួលក្រឹតវិន័យរបស់ព្រះអង្គដូច្នេះនេះគឺជាអ្វីមួយដែលយើងនឹងសិក្សាជាមួយគ្នាអស់រយៈពេល10សប្តាហ៍ខាងមុខ10សប្តាហ៍ខាងមុខយើងនឹងសិក្សាអំពីក្រឹតវិន័យនីមួយនីមួយតើតើយើងអាចរស់នៅដោយអនុវត្តក្រឹតវិន័យរបស់ព្រះអង្គប្រយោជន៍ដើម្បីឲ្យយើងមានទំនាក់ទំនងជាមួយព្រះអង្គកាន់តែខ្លាំងជាងមុនហើយមានទំនាក់ទំនងល្អជាមួយអ្នកជិតខាងរបស់យើងបងប្អូនរបស់យើងបានដោយរបៀបម៉េចដោយក្រឹតវិន័យមួយហ្នឹងអេមែនដូច្នេះនៅក្នុងសភៅនិខមណាំងជំពូកទី20ខទី11ដល់ខទី17ខ្ញុំនឹងអានជូនហើយខ្ញុំនឹងប្រាប់អំពីក្រឹតវិន័យផ្សេងៗដែលព្រះជាម្ចាស់បានប្រទានឲ្យតែយើងនឹងមិនចំណាយពេលសិក្សាពីក្រឹតវិន័យទាំងអស់នឹងទេខ្ញុំចង់នាំអស់លោកបងប្អូនទៅមើលគ្រឹះមូលដ្ឋានដែលសំខាន់សំខាន់មុនពេលយើងសិក្សាក្រឹតវិន័យរបស់ព្រះអង្គទាំងអស់គ្នានៅក្នុងនិខមណាំងជំពូកទី1ខទី1ដល់ខទី17ព្រះជាម្ចាស់មានព្រះបន្ទូលទៅកាន់កូនចៅអ៊ីស្រាអែលដូចតទៅយើងជាព្រះអម្ចាស់ជាព្រះរបស់អ្នកយើងនឹងនាំអ្នកចេញពីស្រុកអេស៊ីបជាស្រុកដែលអ្នកធ្វើជាទាសករច្បាប់ទី1ខទី3មិនត្រូវគោរពព្រះណាផ្សេងក្រៅពីយើងឡើយច្បាប់ទី2មិនត្រូវឆ្លាក់រូបអ្វីឬយកវត្ថុជាតំណាងអ្វីមួយនៅលើមេឃស្ដាប់ឲ្យតាន់នៅលើមេឃនៅលើផែនដីឬនៅក្នុងទឹកឬនៅក្រោមដីធ្វើជាព្រះឡើយមិនត្រូវក្រាបថ្វាយបង្គំរូបព្រះទាំងនោះឬគោរពបម្រើព្រះទាំងនោះយើងជាព្រះអម្ចាស់ជាព្រះរបស់អ្នកយើងមិនចង់ឲ្យអ្នកជំពាក់ចិត្តនឹងព្រះណាផ្សេងក្រៅពីយើងឡើយប្រសិនបើអ្នកណាក្បត់ចិត្តយើងយើងនឹងដាក់ទោសគេចាប់ពីឪពុករហូតដល់កូនចៅ 3-4 តំណផ្ទុយទៅវិញបើសំទោសផ្ទុយទៅវិញយើងនឹងសម្ដែងសេចក្តីសប្បុរសរហូតដល់1000តំណចំពោះអស់អ្នកដែលស្រឡាញ់និងប្រណិប័តតាមបញ្ញត្តិរបស់យើងច្បាប់ទី3ខទី7មិនត្រូវយកព្រះនាមរបស់ព្រះអម្ចាស់ជាព្រះរបស់អ្នកប្រើឥតអាសាបានការនោះឡើយត្បិតព្រះអម្ចាស់នឹងមិនអត់ឱនឲ្យអ្នកណាដែលយកព្រះនាមរបស់ព្រះអង្គទៅប្រើឥតបានការរបៀបនេះជាដាច់ខាតច្បាប់ទី4នៅខទី8ចូលរំលឹកថ្ងៃសបាតហើយញែកថ្ងៃនោះជាថ្ងៃដ៏វិសុទ្ធអ្នកមានពេល6ថ្ងៃសម្រាប់បំពេញការងារទាំងប៉ុន្មានដែលអ្នកត្រូវធ្វើតែនៅថ្ងៃទី7ជាថ្ងៃសបាតរបស់ព្រះអម្ចាស់ជាព្រះនៃអ្នកដូច្នេះនៅថ្ងៃនោះទាំងអ្នកទាំងកូនប្រុសកូនស្រីរបស់អ្នកទាំងអ្នកបម្រើប្រុសស្រីទាំងសត្វពាហនៈនិងជនបរទេសដែលរស់នៅជាមួយអ្នកមិនត្រូវធ្វើការឡើយត្បិតនៅថ្ងៃទី7សំទោសត្បិតក្នុងរយៈពេល6ថ្ងៃព្រះអម្ចាស់បានបង្កើតផ្ទៃមេឃនិងផែនដីសមុទ្រនិងរបស់របរសពសារពើអ្វីដែលសំទោសរបស់របរសារពើដែលស្ថិតនៅទីទាំងនោះនៅថ្ងៃទី7ព្រះអង្គសម្រាកហេតុនេះហើយបានជាព្រះអម្ចាស់ប្រទានពរដល់ថ្ងៃសបាតហើយញែកថ្ងៃនោះជាថ្ងៃដ៏វិសុទ្ធច្បាប់ទី5នៅក្នុងខទី17ខទី12ចូលគោរពមាតាបិតារបស់អ្នកដើម្បីឲ្យអ្នកមានអាយុយឺនយូរនៅលើដីដែលព្រះអម្ចាស់ជាព្រះនៃអ្នកបានប្រទានដល់អ្នកច្បាប់ទី6គុំសម្លាប់មនុស្សច្បាប់ទី7គុំប្រព្រឹត្តអំពើផិតក្បត់ច្បាប់ទី8គុំលួចប្លន់ច្បាប់ទី9គុំធ្វើសាក្សីក្លែងក្លាយដែលនាំឲ្យអ្នកដទៃមានទោសច្បាប់ទី10គុំលោភលន់ចង់បានផ្ទះរបស់អ្នកដទៃគុំលោភលន់ចង់បានប្រពន្ធរបស់គេឬលោភលន់ចង់បានអ្នកបម្រើប្រុសស្រីគោលាឬអ្វីផ្សេងទៀតដែលជារបស់អ្នកដទៃរបស់គេនោះឡើយព្រះអង្គបានប្រទានច្បាប់ទាំងនេះមកកាន់ជនជាតិអ៊ីស្រាអែលព្រះអង្គបានប្រាប់គេយ៉ាងច្បាស់លាស់
ថានេះគឺជាច្បាប់ដែលអ្នកត្រូវប្រណិប័តតាមហើយយើងនឹងសិក្សាទាំងអស់គ្នាអំពីច្បាប់របស់ព្រះអង្គទាំងអស់គ្នាដែលជាច្បាប់យើងនឹងថាជាប្រពរមួយដែលព្រះគប់អតីឲ្យមនុស្សរស់នៅហើយបានទទួលផលប្រយោជន៍ចេញពីច្បាប់របស់ព្រះអង្គប្រយោជន៍ដល់ជីវិតរបស់គេផ្ទាល់ហើយមួយទៀតក៏ជាកញ្ចក់ឆ្លុះច្បាប់ទាំង10របស់ព្រះជាម្ចាស់ជាកញ្ចក់ឆ្លុះមកកាន់មនុស្សថាមនុស្សជាមនុស្សដែលមានបាបមនុស្សខ្វះសេរីល្អមិនដល់កម្រិតរបស់ព្រះជាម្ចាស់មានន័យថាទោះបីមនុស្សប្រឹងធ្វើល្អមនុស្សតែងតែធ្លាក់វិញមនុស្សមានបញ្ហាពាក្យថាមិនគ្រប់សេរីល្អមានន័យថាមនុស្សមានបញ្ហាមនុស្សរស់មិនដល់ស្តង់ដាររបស់ព្រះជាម្ចាស់ដើម្បីទទួលការសង្គ្រោះនោះទេចឹងបានព្រះអង្គយាងមកហើយធ្វើជាព្រះសង្គ្រោះជំនួសមនុស្សតាមរយៈច្បាប់ទាំងអស់នេះឆ្លុះបញ្ចាំងច្រើនណាស់ឆ្លុះបញ្ចាំងទាំងគោលការណ៍ក្នុងការរស់នៅគោលការណ៍ក្នុងការមានទំនាក់ទំនងជាមួយព្រះអង្គហើយគោលការណ៍ដែលយើងជាមនុស្សបាបចឹងបានជាយើងសិក្សាព្រះគម្ពីរយើងឃើញថាជាញយដងមនុស្សមួយចំនួននៅក្នុងសម័យសញ្ញានថ្មីនៅពេលដែលគេជួបជាមួយនឹងព្រះអង្គគេសួរព្រះអង្គថាគេជាមនុស្សដែលល្អបរិសុទ្ធបំផុតណាព្រះអង្គសួរគេមានធ្វើតាមក្រឹត្យវិន័យរបស់លោកម៉ូសេហ៎មានបានធ្វើតាមក្រឹត្យវិន័យទាំង10ហ្នឹងហ៎បើមានណាអ្នកប្រព្រឹត្តអំពើបាបហើយមានអ្នកខ្លះទៀតគេឆ្លើយថាខ្ញុំធ្វើទាំងអស់ហ្មងទាំងអស់ព្រះអង្គថាចាំព្រះអង្គបំភ្លឺព្រះអង្គនឹងបំភ្លឺឲ្យអ្នកយល់ថាអ្នកមិនបានប្រព្រឹត្តទាំងអស់ទេព្រះអង្គក៏បានតែជួយមនុស្សឲ្យបានប្រសើរឡើងជាងមុនអេមែននៅថ្ងៃនេះខ្ញុំចង់ផ្ដោតទៅកាន់អស់លោកបងប្អូនទាំងអស់គ្នាមិនមែនច្បាប់ទាំង10យើងនឹងសិក្សាច្បាប់ទី1នៅថ្ងៃសប្ដាហ៍ក្រោយច្បាប់ទី2នៅថ្ងៃសប្ដាហ៍បន្ទាប់ទៀតប៉ុន្តែថ្ងៃនេះខ្ញុំចង់អស់លោកបងប្អូនទាំងអស់គ្នាមើលអត្ថបទខកាពីទី1មានពាក្យកលឹះសំខាន់មួយចំនួនហើយជនជាតិអ៊ីស្រាអែលត្រូវតែយល់អំពីគោលការណ៍នេះមុនពេលគេបានទទួលព្រះអង្គមុនពេលគេបានទទួលក្រឹត្យវិន័យរបស់ព្រះអង្គថែមទៀតគោលការណ៍មួយគឺព្រះអង្គមានព្រះបន្ទូលប្រាប់ទៅកាន់គេថាយើងព្រះអង្គម្ចាស់ជាព្រះរបស់អ្នកយើងបាននាំអ្នកចេញពីស្រុកអេស៊ីបជាកន្លែងដែលអ្នកធ្វើជាទាសករជំហានដំបូងព្រះអង្គមានព្រះបន្ទូលទៅកាន់ជនជាតិអ៊ីស្រាអែលព្រះអង្គរំលឹកគេថាយើងជាព្រះអង្គម្ចាស់ជាព្រះរបស់អ្នកយើងជាអ្នកនាំអ្នកចេញពីស្រុកអេស៊ីបជាស្រុកដែលអ្នកជាប់ជាទាសករលោកបងប្អូនដឹងទេទាសករអត់មានសេរីភាពទេទាសករក៏អត់មាន labor law អត់មានច្បាប់ពលកម្មណាការពារទាសករដែរទាសករក៏អត់មានគេហៅថាគណៈសហជីពដើម្បីជួយគេតយុទ្ធជាមួយនឹងច្បាប់របស់ប្រទេសដែរអត់មានទេអត់មានសហជីពសហពលករណាជាតំណាងរបស់ទាសករអាចនិយាយជាមួយនឹងអាជ្ញាធរបានទេទាសករគឺគ្មានសិទ្ធទាសករធ្វើនៅអ្វីដែលគេប្រាប់ឲ្យធ្វើទាសករអត់មានម៉ោងពេលជាក់លាក់ដើម្បីជ្រើសរើសដើម្បីធ្វើទាសករក៏អត់មានជំរើសច្រើននៅក្នុងជីវិតរបស់គាត់កន្លែងដែលគាត់ត្រូវនៅកិច្ចការដែលគាត់ត្រូវធ្វើទាសករក៏អត់មានឱកាសនៅក្នុងការកសាងទំនាក់ទំនងនៅក្នុងក្រុមគ្រួសារដែរទាសករអត់អាច take vacation អត់អាចមានវិសមកាលទាសករអត់អាចមានពេលដើម្បីនឹងអប់រំកូនអ្វីៗទាំងអស់គឺคล้ายទៅជាកម្មសិទ្ធិរបស់រដ្ឋទាំងអស់ហើយម្ចាស់មានសិទ្ធិជារដ្ឋម្ចាស់មានសិទ្ធិដើម្បីប្រើទាសករធ្វើកិច្ចការគ្រប់បែបយ៉ាងអស់លោកបងប្អូនដឹងទេព្រះអង្គគាត់ប្រហារតីឲ្យប្រជារាស្ត្ររបស់ព្រះអង្គជាមនុស្សដែលមានសេរីភាពព្រះអង្គគាត់ប្រហារតីឲ្យគេសម្រាកពីព្រោះទាសករអត់ចេះសម្រាកទាសករអត់មានពេលសម្រាកទាសករធ្វើការរហូតព្រះអង្គក៏ប្រហារតីឲ្យប្រជារាស្ត្ររបស់ព្រះអង្គចេះសម្រាកហើយញែកពេលល្អទទួលពីព្រះអង្គទទួលកម្លាំងពីព្រះអង្គដើម្បីព្រះអង្គបានបំពេញគេជួយគេនៅក្នុងកិច្ចការរបស់ពួកគេព្រះអង្គចង់ប្រទានពរទៅដល់ក្រុមគ្រួសារកូនរបស់ព្រះអង្គទាសករអត់មានឱកាសដើម្បីនឹងទទួលពេលវេលាឬក៏មានពេលវេលា
ដើម្បីចំណាយពេលជាមួយក្រុមគ្រួសារជាមួយកូនជាមួយប្រពន្ធជាមួយប្តីអត់មានព្រះអង្គក៏បហារតីឲ្យប្រជារាស្ត្ររបស់ព្រះអង្គមានសេរីភាពចេញពីទាសភាពជួនកាលជីវិតរបស់យើងយើងថាខ្ញុំអត់រស់នៅក្នុងសម័យដូចលោកម៉ូសេប៉ុន្តែមានលក្ខខណ្ឌមួយចំនួននៅក្នុងជីវិតរបស់យើងដែលនាំឲ្យយើងរស់នៅក្នុងទាសភាពលក្ខខណ្ឌមួយចំនួននៅក្នុងជីវិតរបស់យើងឬស្ថានភាពក្នុងមួយចំនួនក្នុងជីវិតរបស់យើងទោះបីជាយើងមិនរស់ក្នុងសម័យលោកម៉ូសេប៉ុន្តែយើងរស់នៅក្នុងជីវិតទាសភាពទាសភាពទៅលើការងារទាសភាពទៅលើអំពើបាបទាសភាពទៅលើកិច្ចការផ្សេងផ្សេងទៀតដែលទាញយើងដែលគ្រប់គ្រងលើជីវិតរបស់យើងព្រះអង្គគាត់ប្រហារតីរំដោះយើងនៅក្នុងសម័យនេះផងដែរឲ្យយើងមានសេរីភាពអេមែនឲ្យយើងមានសេរីភាពដើម្បីចំណាយពេលជាមួយព្រះអង្គឲ្យយើងមានសេរីភាពចំណាយពេលជាមួយគ្រួសាររបស់យើងឲ្យយើងមានសេរីភាពនៅក្នុងការដែលផ្ដល់ពរទៅដល់ពូជពង្សជំនាន់បន្ទាប់នៃជីវិតរបស់យើងថែមទៀតផងដែរអេមែនដូច្នេះព្រះអង្គគាត់ប្រហារតីផ្ដល់ច្បាប់ទាំងអស់នេះឲ្យយើងដើម្បីចម្រើនយើងឡើងដើម្បីជួយយើងឡើងប៉ុន្តែព្រះអង្គប្រាប់ច្បាស់ថាព្រះអង្គជាព្រះអម្ចាស់ជាព្រះរបស់អ្នកជនជាតិអ៊ីស្រាអែលដែលជាប់គាំងនៅក្នុងស្រុកអេស៊ីបចម្រើនឡើងនៅក្នុងស្រុកអេស៊ីបខួរក្បាលគេស្តៀងជនជាតិអេស៊ីបមិនមែនជនជាតិអ៊ីស្រាអែលប្រមាណទេព្រោះគេចម្រើនឡើងនៅក្នុងវប្បធម៌មួយនឹងច្រើននៅមានវប្បធម៌ខ្លះរបស់ជនជាតិអេស៊ីបប៉ុន្តែព្រះអង្គបានបង្ហាញពួកគេព្រះអង្គបានប្រាប់ពួកគេពីរបៀបផ្សេងផ្សេងដើម្បីឲ្យគេរស់នៅស្របតាមបំណងប្រហាទ័យព្រះអង្គដោយមិននាំអេស៊ីបចូលទៅកាន់ដែនដីដែលព្រះអង្គសន្យាជាមួយខ្លួនគេចាក់ចេញពីអេស៊ីបប៉ុន្តែខួរក្បាលគេអត់ចាក់ចេញពីអេស៊ីបព្រះអង្គគាត់ប្រហារតីឲ្យជីវិតរបស់យើងចូលមកក្នុងព្រះរាជរបស់ព្រះអង្គដោយអត់នាំជីវិតចាស់មកជាមួយហើយព្រះអង្គគាត់ប្រតិបំផ្លាស់បំប្រែយើងរស់នៅក្នុងជីវិតថ្មីអេមែនដូច្នេះព្រះអង្គបានប្រាប់ថាព្រះអង្គជាព្រះរបស់ពួកគេដែលនាំគេចេញពីស្រុកអេស៊ីបខ្ញុំសូមបញ្ជាក់មួយដើម្បីព្រះអង្គនាំជនជាតិអ៊ីស្រាអែលចេញពីស្រុកអេស៊ីបព្រះអង្គត្រូវធ្វើការអស្ចារ្យជាច្រើននៅក្នុងស្រុកអេស៊ីបដើម្បីឲ្យជនជាតិអ៊ីស្រាអែលឃើញព្រះអង្គបានធ្វើព្រះអង្គបានដាក់គ្រោះកាច10ចូលទៅក្នុងស្រុកអេស៊ីបគ្រោះកាចក៏ជាសញ្ញានៃការកាត់ទោសជាការដាក់ទោសនៅក្នុងការមនុស្សដែលមិនគោរពកោតខ្លាចព្រះអង្គប៉ុន្តែអ្វីដែលសំខាន់ប្រសិនបើយើងសិក្សាព្រះគម្ពីរពីព្រោះប្រហែលថ្ងៃនេះខ្ញុំបានសិក្សាព្រះគម្ពីរច្រើននៅក្នុងសភុនិខាប់ម្ណាំងចាប់ពីជំពូក1រហូតដល់ជំពូកទី13ជំពូកទី14នេះជាអ្វីមួយដែលខ្ញុំស្វែងយល់ព្រះអង្គដាក់គ្រោះកាចទៅកាន់ស្រុកអេស៊ីបព្រះអង្គចង់បញ្ជាក់ថាព្រះអង្គគឺជាព្រះអម្ចាស់ជាព្រះនៃពិភពទាំងមូលព្រះអង្គមានអំណាចលើព្រះនានាទាំងអស់គ្មានព្រះណាមួយជាព្រះពិតក្រៅពីព្រះអង្គឡើយទី2ព្រះអង្គចង់បង្ហាញប្រហារតីមេត្តាករុណាហើយនិងសេចក្តីស្រឡាញ់របស់ព្រះអង្គទៅកាន់ជនជាតិអ៊ីស្រាអែលហើយស្រុកហើយជនជាតិអេស៊ីបទាំងមូលដែរព្រះអង្គមិនមែនដាក់គ្រោះកាចដើម្បីគ្រាន់តែកាត់ទោសតែប៉ុណ្ណោះប៉ុន្តែព្រះអង្គដាក់គ្រោះកាចទាំងអស់នេះចូលទៅក្នុងស្រុកអេស៊ីបដើម្បីឲ្យជនជាតិអេស៊ីបបានទទួលព្រះអង្គដែរប្រសិនបើយើងសិក្សាព្រះគម្ពីរបើយើងមើលមកផ្នែកយើងគិតថាព្រះអង្គកាចមែនទែនហ្មងព្រះអង្គធ្វើបាបជនជាតិអេស៊ីបព្រះអង្គអត់ល្អសោះព្រះអង្គលំអៀងព្រះអង្គចេះប្រសិនបើយើងអានព្រះគម្ពីរច្បាស់យើងនឹងឃើញប្រហាតីមេត្តាករណារបស់ព្រះអង្គហើយសេចក្តីស្រឡាញ់ព្រះអង្គនៅក្នុងគ្រោះកាចហ្នឹងហ្មងពីព្រោះព្រះអង្គមានព្រះបន្ទូលថាព្រះអង្គធ្វើកិច្ចការទាំងអស់នេះដើម្បីឲ្យគេជឿដើម្បីឲ្យគេជឿមិនមែនដើម្បីឲ្យគេវិនិច្ឆ័យទេប៉ុន្តែដើម្បីឲ្យគេជឿដើម្បីព្រះអង្គអាចផ្ដល់ពរដល់គេអេមែនទាំងជនជាតិអ៊ីស្រាអែលក៏សម្រាប់ជនជាតិអេស៊ីបដែរហេតុអីបានខ្ញុំហ៊ានថាចឹងពីព្រោះនៅក្នុងព្រះគម្ពីរបានចែងថាមន្ត្រីមួយចំនួនរបស់ស្ដេចអេស៊ីបនៅពេលដែលគេលើគ្រោះកាចនេះមួយកើតឡើងគេធ្វើតាមព្រះអង្គទាំងអស់ហើយគេរួចខ្លួន
នៅពេលដែលគេចាក់ចេញពីស្រុកអេស៊ីបមានជនជាតិអេស៊ីបមួយចំនួនសាសដតីមួយចំនួនផ្សេងទៀតដែលរស់ក្នុងស្រុកអេស៊ីបចេញដំណើរទៅជាមួយនឹងជនជាតិអ៊ីស្រាអែលដែរពីពួកគេទទួលជឿព្រះអង្គគេបានទទួលការសង្គ្រោះមកពីព្រះអង្គដួងប្រហាររតីរបស់ព្រះអង្គទោះបីជាស្ថិតនៅក្នុងស្ថានភាពដ៏តានតឹងក៏ព្រះអង្គក៏បានតែបង្ហាញពីដួងប្រហាររតីមេត្តាករុណាហើយសេចក្តីស្រឡាញ់របស់ព្រះអង្គនៅក្នុងស្ថានភាពតានតឹងនោះដែរពេលយើងអានព្រះគម្ពីរក្នុងព្រះគម្ពីរបានចែងថាព្រះអង្គនឹងធ្វើឲ្យស្ដេចស្រុកអេស៊ីបមានចរិតរឹងរូសមិនឲ្យជនជាតិអ៊ីស្រាអែលខ្ញុំធ្លាប់យល់ច្រឡំខ្ញុំថាព្រះអង្គហេតុអីបានព្រះអង្គទៅធ្វើបាបស្ដេចស្រុកអេស៊ីបឲ្យស្ដេចស្រុកអេស៊ីបមានចិត្តតឹងតែងមួយព្រះអង្គវិញមិនបានចឹងមិនបានព្រះអង្គឲ្យគេបណ្ដោយឲ្យគេតឹងតែងហើយអាចធ្វើបាបគេព្រះអង្គកន្លែងនឹងទូបង្គំអត់យល់អត់យល់ពេលដែលខ្ញុំចាប់ដើមសិក្សាព្រះបន្ទូព្រះអង្គហើយសិក្សាឯកសារផ្សេងៗទៀតបានខ្ញុំយល់ថាអូតាមពិតមិនមែនព្រះអង្គអ្នកធ្វើឲ្យគាត់តឹងតែងទេព្រះអង្គបដោយគាត់ឲ្យធ្វើតាមអំពើចិត្តរបស់គាត់ព្រះអង្គបដោយគាត់ឲ្យធ្វើតាមអំពើចិត្តរបស់គាត់គ្រប់បែបយ៉ាងទាំងអស់ដើម្បីព្រះអង្គព្យាយាម convinced ដើម្បីព្រះអង្គព្យាយាមបញ្ជាក់ប្រាប់ថាព្រះអង្គជាព្រះដែលមានមហាតីមេត្តាករុណាទៅកាន់អ្នកព្រះអង្គអាចជួយអ្នកបានព្រះដែលអ្នកកំពុងតែគោរពថ្វាយគុំព្រះនឹងមិនមែនពិតព្រះទាំងអស់នេះដែលអ្នកកំពុងថ្វាយបង្គំនេះកំពុងតែនាំអ្នកធ្លាក់ទឹកព្រះអង្គជាព្រះរបស់ព្រះអង្គព្យាយាម convince គេ10លើក10លើកព្រះអង្គមិនមែនប្រឡែងគ្រោះកាចដើម្បីដាក់ទុនគេទេព្រះអង្គប្រឡែងគ្រោះកាចទាំងអស់នេះដើម្បី convince ដើម្បីបញ្ជាក់ប្រាប់គេដើម្បីបបួលគេដើម្បីបង្ហាញដល់ឌួងចិត្តរបស់គេថាព្រះអង្គជាព្រះនៃពិភពទាំងមូលព្រះអង្គជាព្រះដ៏ពិតប្រាកដចាក់ចេញពីជីវិតចាស់របស់អ្នកដើរតាមយើងវិញបានត្រឹមត្រូវតាមពិតជាព្រះគុណរបស់ព្រះអង្គដែលព្រះអង្គធ្វើរហូតដល់10លើកទៅដល់ស្រុកអេស៊ីបបើមិនមែនព្រះគុណរបស់ព្រះអង្គព្រះអង្គធ្វើតែម្ដងចប់មករឿងទី1រឿងទី2ព្រះអង្គអាចដកជនជាតិអ៊ីស្រាអែលតាមមួយផ្លែឈប់ដកហ្នឹងចេញហ្នឹងដាក់ចូលនោះបានមកព្រះអង្គមិនក៏មិនជ្រើសរើសរបៀបហ្នឹងធ្វើព្រះអង្គជប់ដកគេចេញពីកន្លែងហ្នឹងមកមើលស្ដេចអេស៊ីបថាមិនឲ្យទៅព្រះអង្គថាបាយបាយបាត់អស់លីងជនជាតិអ៊ីស្រាអែលជិះមកប្រទេសនៅកន្លែងភ្នំនោះបើព្រះអង្គមិនធ្វើចឹងទេមកទៅវាស្រួលជាងវាច់តវ៉ាច្រើនប៉ុន្តែព្រះអង្គគាត់ប្រហារតីឲ្យជនជាតិអេស៊ីបហើយជនជាតិអ៊ីស្រាអែលជឿលើព្រះអង្គតាមប្រហារតីមេត្តាករុណារបស់ព្រះអង្គព្រះអង្គធ្វើកិច្ចការទាំងអស់នេះរហូតដល់10ដងហើយព្រះអង្គធ្វើនេះមិនមែនព្រះអង្គគំរាមទៅកាន់ពួកគេមិនមែនព្រះអង្គដាក់ទោសព្រះអង្គធ្វើគ្រាន់តែឆ្លើយតបទៅតាមសេចក្តីជំនឿរបស់ពួកគេឥឡូវខ្ញុំសូមអាននៅជំនឿទី1ជំនឿទី1ដែលពួកគេមានជនជាតិអេស៊ីបគោរពថ្វាយបង្គំទៅលើគេហៅថាពហុទេវៈពហុទេវៈមានន័យថាមានទេវតាច្រើនមានទេវតាហើយនឹងមានទេវីមានទេវៈស្រីច្រើនមែនទែនដែលគេគោរពថ្វាយបង្គំពហុច្រើនអេស៊ីបមានព្រះច្រើនមែនទែនប៉ុន្តែព្រះអង្គធ្វើតែ10លើកឯងព្រះអង្គធ្វើតែ10លើកឯងជនជាតិអេស៊ីបគេគោរពព្រះមួយឈ្មោះថា Happy មែន Happy ព្រះនឹងអត់ជួយឲ្យគេ Happy ទេឈ្មោះព្រះនឹង Happy ប៉ុន្តែអត់ Happy អូខេព្រះ Happy ជាព្រះរបស់ជនជាតិអេស៊ីបសុំបង្ហាញរូបព្រះ Happy បាទនេះជារូបភាពព្រះ Happy នៅលើជញ្ជាំងប្រាសាទផ្សេងៗរបស់អេស៊ីបមានព្រះច្រើនប៉ុន្តែព្រះអង្គធ្វើតែ10ឯងព្រះអង្គព្យាយាម convince គេតែ10ដងឯងព្រះអង្គព្យាយាមជំរុញចិត្តគេបង្ហាញគេតែ10ដងឯងជនជាតិអេស៊ីបបដិសេធមិនឲ្យជនជាតិអ៊ីស្រាអែលទៅពីព្រោះគេមានព្រះច្រើនដែលជួយគេរឿងអីខ្ញុំត្រូវការព្រះអង្គ
រឿងអីខ្ញុំត្រូវការព្រះរឿងអីខ្ញុំត្រូវចាក់ចេញពីជីវិតចាស់របស់ខ្ញុំរឿងអីខ្ញុំត្រូវការកែប្រែចិត្តគំនិតខ្ញុំមានព្រះរបស់ខ្ញុំជាច្រើនដើម្បីជួយខ្ញុំរួចហើយ Thank you very much ព្រះអង្គម្ចាស់ព្រះអង្គថាអត់ទេអ្នកយល់ខុសហើយយើងជាព្រះពិតប្រាកដហើយយើងនឹងបង្ហាញរិទ្ធានុភាពរបស់យើងទៅកាន់ព្រះរបស់អ្នកគោរពថ្វាយបង្គំព្រះមួយអង្គដែលឈ្មោះហៅថាទេវៈមួយអង្គដែលឈ្មោះហៅថា Happy ជាព្រះនៃទន្លេនីលជាព្រះនៃទន្លេនីលព្រះនៃទន្លេនីលនេះជាព្រះទឹកជាព្រះទឹកជាព្រះដែលគ្រប់គ្រងលើទឹកជាព្រះដែលតំណាងឲ្យមានភោគផលចូលក្នុងជីវិតរបស់ពួកគេទាំងត្រីហើយទៅទាំងកសិកម្មដោយសារទន្លេនីលនេះធ្វើឲ្យមានភោគផលជាច្រើនមកដល់ជនជាតិអេស៊ីបដូច្នេះប្រកាសជាមានព្រះការពារទន្លេនឹងតែម្ដងហើយព្រះនឹងឈ្មោះហៅថាព្រះ Happy ដូច្នេះគេគោរពថ្វាយបង្គំព្រះ Happy ជាព្រះដែលផ្ដល់ភោគផលគេយ៉ាងច្រើនព្រះអង្គមានព្រះបន្ទូលថាព្រះដែលអ្នកកំពុងគោរពថ្វាយបង្គំមិនមែនព្រះពិតទេជាព្រះខ្លែងខ្លាយយើងទៅតើដែលជាអ្នកបង្កើតទីមេឃហើយនឹងផែនដីរបស់របរដែលហោះហើរទាំងប្រមាណដែលលូនវាទាំងនៅក្នុងទឹកទាំងលើគោកគឺយើងគេអត់ជឿព្រះអង្គថាម៉ូសេដាក់ដំបងចូលក្នុងទឹកហើយឲ្យទឹកខ្លាយជាឈាមព្រះអង្គចង់បញ្ជាក់ប្រាប់ថាព្រះអង្គមានសិទ្ធិអំណាចលើព្រះ Happy បើព្រះ Happy របស់អ្នកខ្លាំងជាងយើងទូលអង្វរទៅរកព្រះ Happy របស់អ្នកដូរឈាមឲ្យខ្លាយទៅជាទឹកវិញដូរហើយយើងនឹងធ្វើឲ្យទឹកនៅកន្លែងណាក៏ដោយខ្លាយជាឈាមរបស់អ្នកឲ្យមានទឹកផឹកពីព្រោះយើងជាម្ចាស់ដែលបង្កើតទឹកមិនមែនព្រះ Happy ព្រះដែលអ្នកកំពុងគោរពផ្សាយគុំដែលអ្នកគិតថាជួយអ្នកយើងតើអ្នកជួយហើយមិនបានតអ្នកផ្សេងទទួល Creditហេតុអីបានទៅអ្នកផ្សេងព្រះអង្គចង់ជួយពួកគេឲ្យយល់ថាព្រះអង្គគឺជាព្រះដែលបានបង្កើតព្រះអង្គជាព្រះដែលផ្ដល់ពរដល់ជីវិតរបស់ពួកគេដូច្នេះពួកហោពួកអាចារ្យពួកខាងអាមុនអាគមអមអាមទាំងប្រមាណរបស់ព្រះចៅផារ៉ោនព្រះចៅផារ៉ោនមានហោរាតំណាងព្រះនិមួយនិមួយរបស់ស្រុកអេស៊ីបប្រចាំរាជវាំងហើយពួកក្រុមហោទាំងអស់នោះអត់អាចធ្វើបានអត់អាចធ្វើទឹកដូច្នេះគេទួស្គាល់ថាព្រះដែលចាត់លោកម៉ូសេនិងលោកអរ៉ុនមកជាព្រះអម្ចាស់ដែលឈ្នះព្រះគេគឺព្រះ Happy គេថាយល់ព្រមខ្ញុំឲ្យជនជាតិអ៊ីស្រាអែលទៅជនជាតិអ៊ីស្រាអែលទៅធ្វើទឹកធ្វើឈាមឲ្យខ្លាយជាទឹកធម្មតាវិញឲ្យទឹកខ្លាយទឹកធម្មតាវិញព្រះអង្គធ្វើហើយថាអញ្ចឹងអង្កាលបានឲ្យទៅអត់ឲ្យទៅនិយាយលេងសោះអូខេស្ដេចស្រុកអេស៊ីបមើងងាយព្រះអង្គព្រះអង្គអត់កាត់ទោសគាត់ភ្លាមទៀតព្រះអង្គអត់កាត់ទោសគាត់ភ្លាមទៀតពីព្រោះស្ដេចស្រុកអេស៊ីបគេថាព្រះយើងចាញ់មួយហ៎សល់មកក៏ភ្លុះទៀតហ៎មកក៏ភ្លុះមួយចាញ់មានអីអស់ចានៅសល់ច្រើនទៀតស្ដេចស្រុកអេស៊ីបមានព្រះមួយអង្គទៀតឈ្មោះហៅថាហេកេតតំណាងឲ្យព្រះដែលផ្ដល់ភោគផលដល់ជីជាតិហើយជាព្រះគង្គាជាផ្នែកមួយនៃព្រះគង្គាជាព្រះមួយដែលជួយឲ្យអ្វីៗទាំងអស់คลายទៅជាថ្មីវិញស្អីដែលខូចខាតស្អីដែលអត់មានជីជាតិល្អកន្លែងណាដែលអត់មានអីស្ដេចហេកេតព្រះហេកេតព្រះនាងសំទោសព្រះនាងហេកេតជាព្រះមួយដែលគេគោរពថ្វាយបង្គំហើយព្រះនាងហេកេតនោះជាកង្កែបដ៏វិសុទ្ធអស់លោកបងប្អូនទាយមើលព្រះអង្គធ្វើអីគេបាទគោរពថ្វាយអង្គមកែបអង្កែបជាព្រះនាងដ៏វិសុទ្ធហ៎យើងជាអ្នកបង្កើតសត្វដែលលូនវាទាំងប្រមាណទាំងនៅក្នុងទឹកទាំងនៅលើគោកអង្កែបជាសត្វមួយដែលយើងធ្វើឲ្យវាទាំងនៅក្នុងទឹកផងលើគោកផង
ក៏ពីចែងថាព្រះអង្គធ្វើឲ្យមានកែបពេញស្រុកអេស៊ីបសូម្បីតែឆ្នាំងបាយសូម្បីតែកាឡាផ្ទំរបស់ស្ដេចក៏មានកែបសួរមួយពេលដែលជនជាតិអេស៊ីបជួបកែបច្រើនហើយគេគ្រប់ផ្សាយគុំកែបជាព្រះគេមិនហ៊ានវាយកែបសាកធ្វើនឹងមួយខ្មែរយើងមើលអូកូនព្រះអង្គយើងមានកែបបោកច្រើនណាស់ឲ្យសិតទាំងកែបបោកយើងនឹងមានអាហារពេលព្រឹកកែបបោកអាហារថ្ងៃត្រង់កែបបោកអាហារពេលល្ងាចកែបបោកពេលយប់ហ៊ានតែងើបកមកសុបកែបអំបងកែបងៀតកែបយើង enjoy មកអូល្អមែនតើអេស៊ីបតាប៉ះកែបមិនហ៊ានប៉ះផងប៉ះហ្មេចបើជាព្រះនាងព្រះនាងហេកេតមកប៉ះព្រះនាងមិនកើតមានអីព្រះនាងលោតពេញផ្ទះលោតពេញឆ្នាំងបាយយូយូអាទឹកដែលលោតព្រះនាងលោតចូលទៅគង់នៅខាងក្នុងអត់ហ៊ានផឹកទឹកហ្នឹងមើលទៅព្រះនាងដូចក្រិចដល់ហើយថ្ងៃនេះអត់ហ៊ានប៉ះព្រះនាងចុងក្រោយប្រាប់ទៅលោកម៉ូសេទៅប្រាប់ព្រះអង្គវិញថាសុំដូរសុំដូរសុំដូរចិត្តគំនិតឲ្យចេញទៅឲ្យចេញទៅឲ្យចេញទៅមានអីកើតឡើងពេលព្រះអង្គដកកែបចេញអស់អត់ឲ្យទៅទៀតប្រទេសអេស៊ីបជាប្រទេសមួយដែលមានពហុព្រះមិនមែនពហុព្យាបាលទេពហុព្រះហ្មងមន្ទីរពេទ្យដូចមន្ទីរពេទ្យកាឡាម៉ែតគេជាពហុព្យាបាលពាក្យថាពហុព្យាបាលមានន័យថាពេទ្យមានច្រើនប្រភេទណាភាសាថៃគេហៅថារួមពេទ្យអូខេភាសាថៃគេហៅថារួមពេទ្យប៉ុន្តែពាក្យភាសាថៃនិយាយតាមតិចតែគឺខុសទៅច្រឡំខុសធ្ងន់ហ្មងបាទពហុពេទ្យពហុព្យាបាលមានន័យថាមានពេទ្យច្រើនអេស៊ីបមានពហុព្រះមានពហុព្រះអូពីចាញ់សល់មកកំភ្លុះទៀតបង No problems បើព្រះពីចាញ់គេនៅមានព្រះដតីផ្សេងទៀតដែលចាំជួយព្រះមួយទៀតដែលតែងតែជនជាតិអេស៊ីបតែងតែគោរពហើយតែងតែព្យាយាមឲ្យព្រះនោះជួយនោះគឺព្រះហ្គេបព្រះហ្គេបជាព្រះធរណីជាព្រះដីលំអងធូលីដីគ្រប់បែបយ៉ាងកើតមាននៅក្នុងស្រុកអេស៊ីបព្រះហ្គេបជាព្រះដែលការពារព្រះហ្គេបជាព្រះដែលជួយព្រះហ្គេបជាព្រះដែលទទួលខុសត្រូវលើគ្រប់បែបយ៉ាងស្អីក៏ដោយដែលនៅលើដីចង់បានដីមានជីជាតិល្អចង់បានឲ្យដីបានផ្ដល់ផលគោរពថ្វាយបង្គំព្រះហ្គេបព្រះហ្គេបនឹងជួយអ្នកជាពំខានដូច្នេះព្រះនាងហេកេតឬក៏ព្រះនាងកៃបមិនឈ្នះ It's okay អត់អី No problem មានព្រះមកកំភ្លុះទៀតយើងពឹងអាងលើព្រះនេះឲ្យជួយខ្ញុំចង់ឲ្យលោកបងប្អូនអស់គ្នាឃើញបហាតីបេតាកណារបស់ព្រះអង្គដែលព្រះអង្គជាព្រះដ៏ខ្ពង់ពូបំផុតត្រូវគេមាក់ងាយម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតហើយព្រះអង្គនៅជ្រើសរើសខនវិនគេព្រះអង្គនៅជ្រើសរើសជំរុញប្រាប់គេថាអ្នកខុសហើយយើងជាព្រះឥឡូវយើងធ្វើមួយទៀតអ្នកគោរពថ្វាយបង្គំព្រះហ្គេបព្រះធរណីព្រះដីដែលផ្ដល់ជីជាតិព្រះដែលគ្រប់គ្រងដីព្រះអង្គបានដាក់គ្រោះកាចមួយទៀតគឺព្រះអង្គផ្លែបំផ្លាប់បំប្រែដីឲ្យក្លាយទៅជាមូសព្រះអង្គបំផ្លាប់បំប្រែដីឲ្យក្លាយជាមូសមិនមែនតែកៅទឹកចេញទៅជាមូសព្រះអង្គឲ្យធូលីដីក្លាយទៅជាមូសឲ្យធូលីដីក្លាយទៅជាមូសហ្មងមានមូសហើយសត្វល្អិតហើយនឹងអាសុចសត្វសឹងតែជាប្រភេទសត្វល្អិតដែលខំអស់លោកបងប្អូនអត់ស្គាល់មូសអត់ស្គាល់អាសុចទៅតំបន់ព្រៃឈរនៅខាងក្រៅម៉ោង6ម៉ោង7ល្ងាចលើសអ៊ូហើយលើក្បាលយើងខ្មៅជុកមកទាំងមូសចដូនមួយមូសមានអាសុចហើយចង់អាសុចហើយអាសាចវាមកទាំងអស់ហើយវាខំទាំងអស់ពួកហ្នឹង
ហើយអត់មានអីដែលនេះក្រៅពីយើងរត់ចូលក្នុងផ្ទះស្រុកអេស៊ីបទាំងមូលព្រះអង្គឲ្យធូលីដីខ្លាយទៅជាមូសខ្លាយជាប្រភេទពួកអសុចហើយខំគេចាប់ផ្ដើមទូលង្វល់ទៅកាន់ព្រះគេបដើម្បីជួយផងព្រះគេបព្រះអង្គតើជាអ្នកដែលគ្រប់គ្រងលើធូលីដីព្រះអង្គជាអ្នកដែលគ្រប់គ្រងដីព្រះអង្គជាព្រះធរណីមានទួនាទីទទួលខុសត្រូវអានឹងជា department របស់ព្រះអង្គហើយសូមព្រះអង្គទទួលខុសត្រូវការិយាល័យរដ្ឋបាលរបស់ព្រះគេបអត់អាចគ្រប់គ្រងស្ថានភាពជាប់អត់អាចគ្រប់គ្រងស្ថានភាពជាប់ស្ដេចសុកអេស៊ីបបានបោះបង់ចោលសូមវល់ដកអានឹងចេញប្រឡែងជនជាតិអ៊ីសរ៉ាអែលទៅហើយទាយមើលមានអីកើតឡើងអត់ឲ្យទៅទៀតពីព្រោះព្រះនៅស្រុកយើងមានច្រើនព្រះនៅស្រុកយើងច្រើនទំ3ចាញ់30ជាងទៀតនៅសល់40សរុបអញ្ចឹងសល់ច្រើនណាស់នៅស្រុកអេស៊ីបគេគោរពផ្សេងគុំព្រះមួយទៀតឈ្មោះថាព្រះកែប្រីព្រះកែប្រីនេះគឺជួយនៅក្នុងការបង្កបង្កើតថ្មីជាព្រះដែលបង្វល់ព្រះអាទិត្យឲ្យវិលបង្កើតឲ្យមានរដូវកាលជាព្រះដែលផ្ដល់កំណើតថ្មីជារៀងរាល់រដូវព្រះខេប្រីព្រះអង្គបង្កើតឲ្យមានរុយច្រើនព្រះអង្គថាប្រសិនបើអ្នកប្រកែបង្កើតរដូវបង្កើតអីថ្មីព្រះអង្គដាក់សัตว์នឹងឲ្យច្រើនព្រះអង្គឲ្យសัตว์នឹងបំផ្លាញគេទ្រាំអត់បានគេប្រាប់ព្រះអង្គឲ្យដកហើយគេនឹងធ្វើតាមព្រះអង្គហើយអត់ធ្វើទៀតគេគោរពផ្សាយគុំព្រះមួយទៀតឈ្មោះថាព្រះហាត់ធើជាព្រះនាងហាត់ធើព្រះនាងហាត់ធើនេះគឺជាព្រះនៃសេចក្តីស្រឡាញ់ជាព្រះដែលការពារព្រះនៃសេចក្តីស្រឡាញ់ហើយជាព្រះដែលការពារព្រះនាងហាត់ធើហើយនៅពេលដែលគេជួបបញ្ហាអីគេតែងទៅបួងសួងទៅកាន់ព្រះនាងមួយនេះព្រះអង្គធ្វើឲ្យស្រុកទាំងមូលមានជំងឺអាសន្នរោគពេលដែលមានជំងឺអាសន្នរោគគេព្យាយាមទៅរព្រះនាងហេតធើជាព្រះនៃសេចក្តីស្រឡាញ់ព្រះដែលការពាររព្រះនាងព្រះនាងមិនដឹងជាយាងទៅណាទៅរព្រះនាងអត់ឃើញទូលង្វល់ក៏អត់ឆ្លើយចម្លើយត្រឡប់មកវិញពីពួកហោព្រះនាងមិននៅទេថ្ងៃនេះព្រះនាងជាប់រវល់សង្ស័យទៅចូលរួមសិក្ខាសាលាសំវែបាទមិនដឹងជាចូលរួមសិក្ខាសាលាវប្បធម៌ស្នេហាមិនដឹងអីមិនដឹងទៅបាត់ទៅបាត់ហើយបាទព្រះនាងអត់នៅដូច្នេះអត់មានអ្នកណាជួយអញ្ចឹងស្ដេចស្រុកអេស៊ីបថាទៅហៅម៉ូសេសហើយអារ៉ុនប្រាប់ព្រះរបស់គាត់ឲ្យជួយការងារហ្នឹងហើយយើងឈប់ទីមើលមានអីកើតឡើងអត់ឲ្យទៅអេស៊ីបមានព្រះមួយទៀតឈ្មោះថាអ៊ីស៊ីសភាសាអង់គ្លេសអៃស៊ីសអូខេភាសាបារាំងហៅថាអ៊ីស៊ីសជាព្រះអ៊ីស៊ីសព្រះអ៊ីស៊ីសជាតំណាងឲ្យព្រះខាងផ្នែកវិទ្យាសាស្ត្រព្រះនេះពេទ្យព្រះពេទ្យអេស៊ីបមានយុគឋានប្រមាណនៅលើផែនដីខាងវិញ្ញាណមានយុគឋានប៉ុណ្ណឹងដែរយុគឋានគេគ្រប់ទិសហ្មងមានគ្រប់ច្រើនណាមានព្រះដែលទទួលខុសត្រូវខាងផ្នែកវិទ្យាសាស្ត្រហើយនឹងសន្តិភាពដូច្នេះគឺជាទូនាទីរបស់ព្រះនាងអ៊ីស៊ីសមានអីកើតឡើងព្រះអង្គឲ្យមនុស្សទាំងអស់រួមទាំងស្ដេចកើតបុសទាំងអស់គ្នាជាមួយព្រះណាជួយគេខ្ញុំសូមប្រាប់មួយបើយើងកាត់បោសមួយងាយស្រួលអត់បញ្ហាឧទាហរណ៍កាត់បោសលើដៃ No problem អត់បញ្ហាខ្ញុំសួរមួយចុះបើកាត់បោសគូតគួយក៏បាក់អូខេចុះបើសិនបោសគូតហើយបោសខ្នងទៀតគួយអត់បានដេកអត់បានទៀត
អូខេចុះបបោសក្នុងច្រមុះចុះបបោសមុខសំភ័សដែលធ្លាប់តកាយសមុទ្របាទសមុទ្រខ្មៅតាំងប្រមាណដើម្បីមកលាបកាយសំភ័សឲ្យស្អាតហ្នឹងណាបោសមកព្រះនាងអ៊ីស៊ីសនេះខាងផ្នែក medical នេះខាងផ្នែកវេជ្ជសាស្ត្រនេះជួយមិនបានទេអត់បានអត់បានក្នុងព្រះគម្ពីរចែងថាមនុស្សគ្រប់គ្នាកើតបោសពេញខ្លួនទាំងអស់មិនតែមកកន្លែងទេហូបក៏អត់កើតដេកក៏អត់កើតដើរក៏អត់កើតអង្គុយក៏អត់កើតរស់នៅជីវិតវេទនាជាទីបំផុតវេទនារហូតដល់គេទ្រាំមិនបានសុំឲ្យព្រះនាងអ៊ីស៊ីសព្រះនាងនេះអាឡ័យទៅចូលរួមសិក្ខាសាលាវប្បធម៌ហើយនឹងស្នេហាដែរបាត់មួយទៀតបាទខ្ញុំនិយាយលេងខ្ញុំនិយាយលេងខ្ញុំឲ្យច្រឡំថាអស់លោកបងប្អូនមួយចំនួនដែលទៅមកចូលរួមក្រុមនំជីវិតថ្មីឬអ្នកគ្រូពិសីថាយើងមានសិក្ខាសាលានេះអូព្រះនាងនឹងមកខ្ញុំអត់មកមែនទេខ្ញុំនិយាយលេងខ្ញុំនិយាយលេងខ្ញុំនិយាយលេងខ្ញុំព្យាយាមចូលរួមជួយផ្សាយពាណិជ្ជកម្មឲ្យគាត់ឯណាយើងមានសិក្ខាសាលាដែលនិយាយអំពីវប្បធម៌ហើយស្នេហាយុវវ័យនៅក្នុងក្រុមជំនុំថ្ងៃទី13ខែនេះតែម្ដងអូខេអញ្ចឹងបើអស់លោកបងប្អូនយុវវ័យឬមានកូនជាយុវវ័យកុំភ្លេចបញ្ជូនគាត់មកវិហារបញ្ជូនគាត់មកវិហារដឹងអត់អីអូខេអូខេដូច្នេះព្រះនាងនេះអត់អាចជួយបានទាយមើលមានអីកើតឡើងស្ដេចស្រុកអេស៊ីបនិយាយថាអត់ឲ្យទៅអត់ឲ្យទៅប្រមាណលើកដែលគាត់មើងងាយប្រហាតីមេតាកណារបស់ព្រះអង្គ6លើកអេស៊ីបមានព្រះមួយទៀតដែលគេគោរពថ្វាយបង្គំឈ្មោះថាព្រះនុតភាសាអង់គ្លេសហៅថា Nut ព្រះនឹង Nut ហ្មងវិលក្បងហ្មងបាទព្រះនុតព្រះនុតជាទេវៈស្រីព្រះនាងដែលទទួលខុសត្រូវអ្វីទាំងអស់ដែលនៅខាងឋានលើស្អីក៏ដោយដែលនៅលើមេឃនៅឋានលើពីឋានលើមកអានឹងទួនទីរបស់ព្រះនាងបងអុលភ្លៀងក៏ការងាររបស់ព្រះនាងបងអុលខ្យល់ក៏ការងាររបស់ព្រះនាងអញ្ចឹងខ្យល់ផ្គររន្ទះទឹកប្រមាណធាតដែលយើងនិយាយហ្នឹងណាទួនទីរបស់ព្រះនាងមានអីកើតឡើងព្រះអង្គធ្វើឲ្យមានព្រលធ្លាក់នៅស្រុកអេស៊ីបក្នុងព្រះគម្ពីរចែងថាតាំងពីកំណើតរបស់ស្រុកអេស៊ីបមកមិនដែលមានអ្នកណាឃើញហេតុការណ៍នេះកើតឡើងឡើយមានព្រលធ្លាក់យើងសម័យមើលបើមានព្រលធ្លាក់នៅស្រុកខ្មែរហេតុអីបានព្រះអង្គធ្វើការទាំងអស់ហ្នឹងព្រះអង្គចង់ប្រាប់ថាព្រះអង្គជាព្រះព្រះអង្គធ្វើអីក៏បានដែរអេមែនក្នុងព្រះគម្ពីរបានចែងថាព្រះអង្គឲ្យមានផ្គររន្ទះពីលើមេឃព្រះអង្គឲ្យមានខ្យល់ព្យុះពីលើមេឃអត់ឈប់រហូតដល់ដំណាំសត្វពាហនៈទាំងប្រមាណក្នុងព្រះគម្ពីរបានចែងថាមុនពេលព្រះអង្គធ្វើព្រះអង្គប្រាប់លោកម៉ូសេប្រាប់ទៅកាន់ស្ដេចថាព្រលទាំងអស់នឹងកិច្ចការទាំងអស់នឹងកើតឡើងណាសូម្បីតែវងសัตว์របស់ព្រះករណាក៏នឹងងាប់ក៏នឹងមានបញ្ហាដែរបើចង់ល្អយកវងសัตว์នឹងចូលរំលប់ឲ្យហើយព្រះអង្គដាក់គ្រោះកាចនេះហើយព្រះអង្គនៅបង្ហាញបហាតិមេតាករណាដោយយល់យោគដល់ប្រជាផារ៉ោនទៀតធ្វើតាមព្រះអង្គព្រះអង្គនឹងធ្វើឲ្យហើយព្រះអង្គការពារនេះឲ្យព្រះអង្គនឹងធ្វើឲ្យឃើញប៉ុន្តែបើចង់ឲ្យរួចខ្លួនណាធ្វើកិច្ចការនេះព្រះអង្គនឹងមិនតាមយាយីអ្នកឯងព្រះអង្គក៏ចង់បង្ហាញទៅកាន់ជីវិតរបស់អ្នកប៉ុណ្ណោះមន្ត្រីមួយចំនួនរបស់ស្រុកអេស៊ីបធ្វើតាមប្រមោប្រាប់អ្នកបម្រើប្រមោសត្វទាំងអស់មានតែអ្នកដែលធ្វើតាមមួយគត់ដែលភោគផលរបស់គាត់ហើយនឹងសត្វពាហនៈរបស់គាត់បានរួចខ្លួនក្រៅពីនឹងងាប់ដោយសារអាកាសធាតុទាំងផ្ទះបាញ់ទាំងព្រលធ្លាក់ក្នុងពេលតែមួយធម្មតាយើងមានផ្ទះបាញ់ផ្ទះបាញ់ហើយមានភ្ជុះមានភ្ជុះមានភ្លៀងមានផ្ទះបាញ់ខ្លះមានព្រលកម្រដែលលឿនផ្ទះបាញ់ព្រះអង្គឲ្យផ្ទះបាញ់ទាំងព្រលមកទៀតព្រះអង្គអើអ្វីមួយដែលគេមិនដែលឃើញសោះដែលមិនអាចកាត់ឡើងសោះព្រះអង្គចង់ជាក់ប្រាប់ថាព្រះអង្គជាព្រះដែលអាចនិយាយទៅកាន់ខ្យល់ព្យុះ
ទាំងនៅឋានលើទាំងនៅឋានក្រោមជាកម្មសិទ្ធិរបស់ព្រះអង្គព្រះអង្គជាអ្នកបង្កើតឲ្យមានវិហារក្នុងព្រះគម្ពីរបានចែងថាព្រះអង្គជាអ្នកបង្កើតឲ្យមានវិហារដែលមានកន្លែងដែលមានចាប់ហើយព្រះអង្គជាព្រះដែលបង្កើតឲ្យមានបរិយាកាសកៅផែនដីព្រះអង្គជាអ្នកដែលបង្កើតនគរឋានសួគ៌ទាំង៦ក្នុងព្រះគម្ពីរបានចែងយ៉ាងច្បាស់លាស់ថាព្រះអង្គជាអ្នកដែលព្រះដែលបង្កើតទាំងអស់នោះរឿងអីបានជាអ្នករកគ្នាទទួលស្គាល់ថាព្រះនុតជាអ្នកដែលផ្ដល់កិច្ចការទាំងអស់នោះដល់អ្នករកគ្នាយើងជាអ្នកដែលផ្ដល់ពររបស់នេះយើងជាអ្នកដែលបង្អុលទឹកភ្លៀងឲ្យទាំងអ្នកជឿទាំងអ្នកមិនជឿយើងជាអ្នកដែលផ្ដល់ពរឲ្យអ្នកហេតុអីបានជាអ្នកដ៏គោរពព្រះនុតនោះទៅវិញអេមែនគេទ្រាំអត់បានប្រាប់លោកម៉ូសេថាយើងនឹងប្រឡែងជនជាតិអ៊ីស្រាអែលទៅលើកទី7ពេលដែលឈប់ទាយមើលមានអីកើតឡើងអត់ទៀតគេមើលងាយព្រះអង្គជាលើកទី7ខ្ញុំសួរមួយប្រសិនបើមនុស្សម្នាក់មើលងាយចិត្តមេត្តាករុណាយើងដល់7ដងយើងទ្រាំបានទេបាទបងប្អូនមួយចំនួនឆ្លើយខ្ញុំតែ2ដងគត់លើកទី3សាកមើលព្រះអង្គប្រឡែងរហូតពីព្រះអង្គកំពុងព្យាយាមផ្តល់ឱកាសឲ្យមនុស្សកែប្រែចិត្តគំនិតព្រះអង្គកំពុងកែព្រះអង្គកំពុងផ្តល់ឱកាសឲ្យមនុស្សស្គាល់ព្រះអង្គស្ដេចសង់អេស៊ីបគ្រប់ព្រះមួយទៀតឈ្មោះហៅថាព្រះសិតដែលមានក្បាលជាសត្វហើយព្រះនេះជាព្រះដែលទទួលខុសត្រូវលើព្យុះនានាហើយនឹងអ្វីៗក៏ដោយដែលខុសប្រក្រតីគេទូលអង្វរទៅកាន់ព្រះនេះហើយព្រះសិតជាមួយនឹងកិច្ចការរបស់គាត់គឺគាត់អ្នក take care គាត់អ្នកຈັດការទូទៅបើមានព្យុះទូលអង្វរទៅកាន់ព្រះសិតបើមានអ្វីមួយខុសប្រក្រតីនៅក្នុងបរិយាកាសព្រះនាងមិញនៅខាងលើព្រះសិតនេះគឺនៅជាន់ក្រោមគេមានព្រះតាមតំណាក់របស់គេមានអីកើតឡើងព្រះអង្គដាក់វងកដោបឲ្យពេញហើយឥឡូវទូលសុំព្រះសិទ្ធដើម្បីឲ្យព្រះសិទ្ធរៀបចំលំដាប់លំដោយសំដាប់ធ្នាប់ព្រះនេះសំដាប់ធ្នាប់សាធារណៈយុធានគាត់ទូលខុសត្រូវគឺសំដាប់ធ្នាប់សាធារណៈស្អីក៏ដោយដែលខុសសំដាប់ធ្នាប់ព្រះនេះអ្នកចេញទូលខុសត្រូវព្រះអង្គថាយកកដោបឲ្យដាក់ខុសសំដាប់ធ្នាប់ព្រះនឹងមើលជាមើលព្រះនឹងធ្វើម៉េចកដោបមកស៊ីបន្លែស៊ីផលផ្លែស៊ីអីខ្ទេចទាំងអស់ព្រះនេះសំបីតាប្រើព្យុះដើម្បីដកកដោបចេញប្រើអត់បានកដោបនៅតដែលកដោបស៊ីខ្ទេចទាំងអស់ហើយកដោបនៅគ្រប់កន្លែងព្រះសិតអត់អាចជួយគេបានស្ដេចសុកអេស៊ីបគោរពព្រះមួយទៀតឈ្មោះថាព្រះអង្គរាព្រះអង្គរាជាព្រះនៃសេចក្តីពន្លឺព្រះនៃពន្លឺដែលយើងហៅថាព្រះអាទិត្យឬមួយក៏ព្រះសូរិយានៅពេលដែលខ្ញុំប្រាប់ឈ្មោះព្រះទាំងអស់នេះអស់លោកបងប្អូនអស់គ្នាមែនដែលគ្រប់ฝ่ายគុំព្រះទាំងអស់នឹងខ្លះទេដែរប្រើឈ្មោះខុសគ្នាឈ្មោះខុសគ្នាប៉ុន្តែព្រះនឹងធ្វើកិច្ចការដូចគ្នាទេវៈមួយនឹងធ្វើកិច្ចការដូចគ្នាព្រះរាជាព្រះអាទិត្យជាព្រះដែលផ្ដល់ពន្លឺមកដល់ស្រុកអេស៊ីបទាំងមូលយើងខ្វះពន្លឺឯដោយសារបុណ្យគុណព្រះរានឹងហើយដោយសារបុណ្យគុណព្រះអាទិត្យនឹងហើយបានជាយើងមានពន្លឺដកដង្ហើមចិញ្ចឹមបីបាច់ជីវិតមើលថែរក្សារោគស៊ីចំនួនផ្សេងផ្សេងដោយសារតែបុណ្យគុណព្រះរានឹងបើអត់មានព្រះរានឹងទេយើងងាប់ហើយព្រះអង្គចង់ប្រាប់គេថាព្រះរាដែលអ្នកគោរពថ្វាយបង្គំនោះគឺជាដុំពន្លឺដែលយើងបង្កើតឡើងយើងជាអ្នកដែលព្យួរដុំពន្លឺហើយយើងព្យួរពីរមិនមែនតែមួយទេមួយពេលថ្ងៃហើយមួយពេលយប់ដើម្បីឲ្យពេលថ្ងៃអ្នកមានពន្លឺពេលយប់ឲ្យល្ងិតដែរប៉ុនគុំល្ងិតពេកគុំល្ងិតពេកល្ងិតដល់អាចដើរបានដោយសារមានពន្លឺរបស់ព្រះច័ន្ទព្រះអង្គដាក់ភ្លើងដែលស្ទុំនៅពេលយប់ដូចយើងនៅផ្ទះយើងខ្លះយើងបិទភ្លើងចូលគេយើងបិទឲ្យល្ងិតស្លុបហ្មងសម្រាប់ព្រះអង្គពេលដែលព្រះអង្គបិទផែនដីអត់ល្ងិតស្លុបទេ
ព្រះអង្គបិទផែនដីទុកមានតែពលឺមួយទៀតចាំងផ្លុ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 ងអាហ្នឹងអ្នកដែលឃ្លានបាយពេលល្ងាចប្រើភ្លើងហ្នឹងអ្នកដែលឃ្លានបាយពេលយប់អត់ខ្លាចមិនខានគេប្រើភ្លើងផ្លុងផ្លុងហ្នឹងមិនមែនភ្លើងអាបទេភ្លើងប្រច័ន្ទគុំឲ្យច្រឡំអ្នកអស់បងប្អូនមួយមួយលឺសូរភ្លើងផ្លុងផ្លុងច្រឡំភ្លើងអាបមែនទេមែនទេអូខេព្រះអង្គចង់ប្រាប់ថាព្រះរាគឺជាដុំពលឺរបស់យើងតាយើងជាអ្នកដែលបង្កើតពលឺនឹងបានតាអ្នកអរគុណពលឺអ្នកថ្វាយបង្គំពលឺអ្នកថ្វាយបង្គំព្រះខុសហើយយើងជាព្រះអម្ចាស់យើងជាព្រះដែលបង្កើតអ្វីៗទាំងអស់សពសារពើមកបើអ្នកថ្វាយបង្គំព្រះរាហើយព្រះរាជួយអ្នកបានឥឡូវយើងដកពលឺចេញពីស្រុករបស់អ្នកទាំងអស់ក្នុងព្រះគម្ពីរចែងថាពេលដែលលោកម៉ូសេលើកដំបងឡើងស្រុកអេស៊ីបទាំងមូលងងឹតសូនឆុងងងឹតសូនឆឹងតែម្ដងងឹតសូនសងតែម្ដងក្នុងព្រះគម្ពីរចែងថាមិនមែនងងឹតហើយមានពលឺផ្លង់ផ្លង់ទៀតងងឹតមើលគ្នាអត់ឃើញប៉ុន្តែមានតំបន់មួយដែលមានពលឺគឺតំបន់ដែលជនជាតិអ៊ីស្រាអែលនៅអេមែនព្រះអង្គអាចសេរីកម្មពលឺព្រះអាទិត្យដែលជះចំណាំងមកលើផែនដីទោះបីជាយើងខួរក្បាលយើងពិបាកយល់ថាព្រះអង្គសេរីរបៀបម៉េចប៉ុន្តែព្រះអង្គអាចសេរីកម្មពលឺចេញពីផែនដីឲ្យអ្វីមួយបាំងផែនដីហើយទុកកម្មពលឺតែតូចមួយមកល្មមគាត់ដែលប្រចាំងពីព្រះអាទិត្យចម្ងាយរាប់សិបលានគីឡូម៉ែត្របាញ់មកកាន់ផែនដីហើយបាញ់មកចំតែមកកន្លែងគត់ដែលមានពលឺហើយព្រះអង្គអាចធ្វើបានអេមែនព្រះអង្គចង់បង្ហាញទៅកាន់មនុស្សដែលគោរពថ្វាយបង្គំធម្មជាតិដែលជាស្នាព្រះហស្តរបស់ព្រះអង្គដែលជាប្រគុណរបស់ព្រះអង្គឲ្យមកកាន់មនុស្សព្រះអង្គក៏ប្រទានគេវិលទៅរកម្ចាស់ដែលបង្កើតអ្នកដែលគេគួរអរគុណពិតប្រាកដមិនមែនព្រះទាំង10នេះទេគេទ្រាំអត់បានគេប្រាប់ថាឥឡូវសុំមកយើងឲ្យទៅមានអីកើតឡើងអត់ទៀតនេះជាគ្រោះកាចចុងក្រោយដែលព្រះអង្គធ្វើហើយខ្ញុំសូមប្រាប់សូមបីតាគ្រោះកាចចុងក្រោយសូមបីតាគ្រោះកាចចុងក្រោយក៏ព្រះអង្គនៅបង្ហាញបហាតេមិតាកណារបស់ព្រះអង្គទៅកាន់ជនជាតិអេស៊ីបដែរសូមបីតាគ្រោះកាចចុងក្រោយអ្នកដែលអត់យល់អានកន្លែងនេះមើលទៅដូចព្រះអង្គកាចយកកាចយកតមែនតែនគ្រោះកាចចុងក្រោយព្រះអង្គមានព្រះបន្ទូលថាកូនច្បងទាំងអស់ទាំងមនុស្សទាំងសត្វគឺជាកម្មសិទ្ធិរបស់ព្រះអង្គជាកម្មសិទ្ធិស្របច្បាប់របស់ព្រះអង្គនេះជាគោលការណ៍មួយភាគ10ឬជាគោលការណ៍នៃផលដំបូងដែលព្រះអង្គមានព្រះបន្ទូលថានាំផលដំបូងចូលក្នុងដំណាក់របស់យើងនោះយើងនឹងផ្ដល់ពរដល់អ្នកហេតុអីផលដំបូងគឺជារបស់ព្រះអង្គមិនមែនយើងថ្វាយព្រះអង្គទេណាមិនមែនជាផលដំបូងនៃជីវិតរបស់យើងទាំងដង្វាយក៏ដោយទាំងស្អីក៏ដោយផលដំបូងមិនមែនជាអ្វីមួយយើងចង់ឲ្យព្រះអង្គទេដោយសារព្រះអង្គខ្វះយើងឲ្យមិនមែនទេព្រះអង្គទាយើងអានឹងជាកម្មសិទ្ធិរបស់ព្រះអង្គយើងមិនឲ្យមានន័យថាយើងបំពានយើងលួចច្បាប់របស់ព្រះអង្គដូច្នេះសូមបីតែផលដំបូងដែលជាកម្មសិទ្ធិរបស់ព្រះអង្គអត់ដែរយកប៉ុន្តែលើកនឹងព្រះអង្គ claim ព្រះអង្គយកដោយសារចិត្តរឹងទទឹងរបស់ស្ដេចស្រុកអេស៊ីបព្រះអង្គបានបញ្ជាក់ព្រះអង្គបានពមៀនជាមុនថាកូនច្បងទាំងអស់ផលដំបូងទាំងអស់តាំងពីមនុស្សរហូតដល់សត្វជាកម្មសិទ្ធិរបស់ព្រះអង្គបើមិនឲ្យជនជាតិអ៊ីស្រាអែលចេញទេយើងនឹងយកផលរបស់យើងវិញហើយអ្នកគ្មានសិទ្ធិបកែកជាមួយយើងអ្នកគ្មានសិទ្ធិតវ៉ាជាមួយយើងពីព្រោះអ្នកបំពានច្បាប់របស់យើងជាច្បាប់ផលដំបូងជាច្បាប់មួយនៅក្នុង10ដែលយើងបានដាក់មកលើផែនដីព្រះអង្គយកដោយស្របច្បាប់ព្រះអង្គមិនមែនបំផ្លាញទេព្រះអង្គយកដោយស្របច្បាប់ពីព្រោះមនុស្សបានបំពានច្បាប់ពីដើមឡើយព្រះអង្គអត់ដែរព្រះអង្គតែងផ្ដល់ឱកាសលើកនឹងព្រះអង្គផ្ដល់ឱកាសទៀតព្រះអង្គដល់ឱកាសព្រះអង្គថាសូមបីតាកូនរបស់ប្រជាផារ៉ោនមួយជាកូនដំបងក៏ព្រះអង្គយកដែរក៏ជាកម្មសិទ្ធិរបស់ព្រះអង្គដែរ
អស់លោកបងប្អូនដឹងហេតុអីបានព្រះអង្គដាក់គម្រាមដល់ថ្នាក់ហ្នឹងឯងដឹងហេតុអីបានព្រះអង្គធ្វើការអស្ចារ្យរហូតដល់ថ្នាក់ហ្នឹងឯងដឹងហេតុអីបានព្រះអង្គជ្រើសរើសយកជំរឿសមួយហ្នឹងទៅកាន់ព្រះចៅផារ៉ោននេះពីព្រោះនៅក្នុងស្រុកអេស៊ីបព្រះចៅផារ៉ោនដែលជាស្ដេចគ្រប់គ្រងប្រទេសគេរាប់ចាត់ទុកព្រះចៅផារ៉ោនជាព្រះដែលមានអំណាចលើព្រះនានាទាំងអស់នៃស្រុកអេស៊ីបអេស៊ីបមានព្រះទាំងប្រមាណពហុព្រះព្រះចៅផារ៉ោនខ្ពស់ជាងគេបំផុតព្រះចៅផារ៉ោនជាស្ដេចហើយជាព្រះលើអស់ទាំងព្រះព្រះអង្គមានព្រះបន្ទូលថាស្ដេចលើអស់ទាំងស្ដេចគឺព្រះអង្គព្រះលើអស់ទាំងព្រះគឺព្រះអង្គមិនមែនព្រះចៅផារ៉ោនព្រះអង្គមានព្រះបន្ទូលព្រះអង្គប្រាប់ថាព្រះដែលអ្នកគោរពថ្វាយបង្គំដែលមិនមែនជាយើងដែលអ្នកគោរពថ្វាយបង្គំខុសអត់អាចជួយអ្នកបានតតោះមួយមិនអាចជួយអ្នកបានផងព្រះចៅផារ៉ោនរស់នៅដោយមានអំណាចរឿងអីព្រះចៅផារ៉ោនគាត់ខ្លាចព្រះអង្គបងងាររបស់គាត់គឺព្រះចៅផារ៉ោនភាសាបារាំងហៅថាផារ៉ាអង ឯកសារភាសាខ្មែរគឺព្រះចៅផារ៉ាអង ស្ដេចអង្គណាក៏ដោយក៏មានងារជាព្រះចៅផារ៉ាអង ជាស្ដេចលើអស់ទាំងស្ដេចជាព្រះលើអស់ទាំងព្រះប្រចាំស្រុកអេស៊ីបទាំងមូលរឿងអីព្រះរបស់អស់ទាំងព្រះរបស់ជនជាតិអ៊ីស្រាអែលគាត់ត្រូវស្ដាប់បើគាត់ជាព្រះលើអស់ទាំងព្រះដែរជាអំណួតនៅក្នុងមនុស្សបងមានព្រះបន្ទូលថាយើងអត់យកជីវិតរបស់អ្នកទេប៉ុន្តែយើងយកតែផលដំបងរបស់អ្នកឯងបើអ្នកធ្វើតាមយើងគ្រប់គ្នារួចខ្លួនបើអត់ធ្វើមានបញ្ហារួមទាំងជនជាតិអ៊ីស្រាអែលដែររួមទាំងជនជាតិអ៊ីស្រាអែលដែរប្រសិនបើមិនព្រមធ្វើតាមយើងនឹងមានបញ្ហាបងបានឲ្យឱកាសគេ10ថ្ងៃ10ថ្ងៃដើម្បីយកទៅពិចារណាអរលោកបងប្អូនអស់គ្នាគ្រោះកាចមាន10នៅក្នុងស្រុកអេស៊ីបលេខ10គឺជាលេខនៃការសាក់លបងព្រះអង្គសាក់លបងលេខ10ជាលេខនៃការសាក់លបងអានឹងខ្ញុំរំលឹកម្ដងទៀតដងវាយ1ភាគ10ក៏ជាលេខសាក់លបងទៅកាន់ជំនឿអស់លោកបងប្អូនអស់គ្នាបងលោកបងប្អូនកុំមានអារម្មណ៍ថាលោកគ្រូនិយាយលើកណាក៏ដោយទាញយកតែដងវាយរហូតខ្ញុំសុំទោសប៉ុន្តែខ្ញុំត្រូវនិយាយសេចក្តីពិតដែលស្របតាមព្រះបន្ទូលព្រះអង្គទោះបីខ្ញុំមិនចង់និយាយខ្ញុំត្រូវតែនិយាយដែរពីព្រោះនឹងជាសេចក្តីពិតអាមែន អូខេ សូមស្ដាំ ព្រះហឫទ័យមេត្តាករុណាព្រះអង្គប្រលែងដល់10ដង10ដង10លើកគឺមានន័យថាជាទេសគ្រប់គ្រាន់អានឹងជាទេសបើអ្នកឯងមិនព្រមស្ដាប់ខ្ញុំគឺទេសហើយហ្នឹងបន្តមកទៀតព្រះអង្គផ្ដល់ឱកាសលើកទី10ព្រះអង្គផ្ដល់ឱកាសសូមស្ដាប់អញ្ចឹងបាទខ្ញុំថាអានកាពីម្ដងទៀតកន្លែងហ្នឹងយើងនឹងឃើញប្រគុណរបស់ព្រះអង្គហើយព្រះហឫទ័យមេត្តាករុណារបស់ព្រះអង្គលើសលប់ហួសពីចិត្តដែលយើងអាចនឹកស្មានដល់ព្រះអម្ចាស់មានព្រះបន្ទូលទៅកាន់លោកម៉ូសេនិងលោកអរ៉ុននៅស្រុកអេស៊ីបថាអ្នករាល់គ្នាត្រូវរាប់ខែនេះជាខែដំបូងគឺដើមខែសំទោសគឺដើមឆ្នាំរបស់អ្នករាល់គ្នាចូលប្រាប់សហគមន៍អ៊ីស្រាអែលទាំងមូលនៅថ្ងៃទី10ខែនេះព្រះអង្គទុកឱកាស10ថ្ងៃទៀត10ថ្ងៃទៀតអូខេអាលើកមុនព្រះអង្គធ្វើភ្លាមៗមកអត់ឲ្យទៅកែប្រែចិត្តណិតលើកផេះបោះទៅធ្លាក់មកវិញខ្លាចជាព្រឹកខ្លាចជាកដូបគ្រប់កន្លែងទាំងអស់លើកដបងផ្គោលាន់ព្រលធ្លាក់ភ្លាមភ្លាមលើកនេះ10ថ្ងៃយកទៅពិចារណាលេខ10ជាអីគេការសាក់ដបងព្រះអង្គឲ្យរយៈពេលយូរជាងគេបំផុតថាយកទៅពិចារណាវិញ9លើករួចហើយតែអ្នកមិនស្ដាប់យើងលើកនេះជាលើកទី10ហើយលើកទី10នេះយើងប្រាប់អ្នកអំពីតន្តកម្មដែលនឹងកើតមានឡើងយើងឲ្យរយៈពេល10ថ្ងៃដើម្បីយកទៅពិចារណាហើយរៀបចំខ្លួន
ព្រះអង្គបានប្រាប់ទៅសហគមន៍អ៊ីស្រាអែលនៅថ្ងៃទី10ក្នុងខែនេះត្រូវយកកូនចៀមមួយសម្រាប់គ្រួសារនីមួយនីមួយឬផ្ទះនីមួយនីមួយបើគ្រួសារណាមានគ្នាតិចពេកមិនត្រូវបរិភោគកូនចៀមនោះទាំងអស់ត្រូវឲ្យគេចូលរួមជាមួយគ្រួសារជិតខាងតាមចំនួនមនុស្សដែលគេមានរួចទៅជ្រើសរើសយកសัตว์មួយដែលអាចបរិភោគអស់ត្រូវឲ្យគេរើសយកកូនចៀមឈ្មោលឬពពែឈ្មោលដែលមានអាយុមួយខួបនិងល្អឥតខ្ចោះកូនចៀមដែលល្អឥតខ្ចោះយកទៅថ្វាយយ៉ាញ់បូជាដើម្បីឲ្យជនជាតិអ៊ីស្រាអែលរួចផុតពីគ្រោះកាចទី10នេះទាំងអស់គ្នាប៉ុន្តែលុះត្រាតែជនជាតិអ៊ីស្រាអែលក៏ត្រូវតែធ្វើតាមដែរអូខេក៏ត្រូវតែធ្វើតាមដែរអរលោកបងប្អូនអរគ្នាព្រះយេស៊ូវគ្រីស្ទព្រះអង្គជាកូនជាមដែលល្អឥតខ្ចោះល្អឥតខ្ចោះអត់មានកំហុសអរលោកបងប្អូនដឹងទេព្រះអង្គគប់ប្រហារតីជាមួយនឹងកិច្ចការដែលយើងថ្វាយទៅដល់ព្រះអង្គផលដំបូងព្រះអង្គរាប់ថាផលដំបូងបើមិនបើយើងធ្វើតាមព្រះអង្គផលនោះជាផលដែលល្អឥតខ្ចោះអេមែនបើថ្វាយដង្វាយបើបាន100ដុល្លារថ្វាយ10ដុល្លារគ្រូចូលរឿងលុយទៀតហើយខ្ញុំគាត់បញ្ជាក់ទៀតហើយគុំថ្វាយអា10ដុល្លារលហែកថ្វាយអាល្អឥតខ្ចោះអេមែនហើយគុំបាត់វាធ្វើជាមេអំបៅហើយកែបចាំដាក់ចូលដង្វាយដើម្បីឲ្យក្រុមងាយស្រួលរាប់លៀលុយរាប់ព្រះអង្គបានឲ្យយើងរបស់ដែលល្អឥតខ្ចោះមកកាន់យើងអូខេអ្នករាល់គ្នាត្រូវរក្សាសត្វនោះរហូតដល់ថ្ងៃទី14នៅក្នុងខែនេះទើបសហគមន៍អ៊ីស្រាអែលទាំងមូលអាកោសត្វនោះនៅក្រោយថ្ងៃលិចត្រូវយកឈាមសត្វនោះដែលអ្នកបានសម្លាប់ទៅលាបលើនៅលើក្របទ្វារទាំងសងខាងនិងនៅលើទ្វារផ្ទះដែលគេបរិភោគសត្វនោះអូខេសូមតរូបមួយទៀតរូបចុងក្រោយមានរូបមួយដែលមានដាក់លៀបឈាមនៅលើក្របទ្វារផ្ទះដូច្នេះព្រះអង្គឲ្យជនជាតិអ៊ីស្រាអែលសម្លាប់ឈាមមួយដែលល្អឥតខ្ចោះយកឈាមទៅលៀបនៅលើក្របទ្វារអ្នកណាដែលចូលទៅក្នុងផ្ទះហ្នឹងបើគេមានគ្នាតិចពេកហើយគេអត់អាចមានកន្លែងនៅបានគេអាចទៅចូលរួមចូលទៅក្នុងផ្ទះនឹងចូលតាមក្របទ្វារនឹងចូលតាមខ្លោងទ្វារដែលមានឈាមហ្នឹងបើមាននឹងរួចខ្លួនបើមាននឹងរួចខ្លួនតែបើអត់មានទេផ្ទះណាក៏ដោយទាំងក្រោលសัตว์ទាំងផ្ទះរបស់មនុស្សកូនច្បងសัตว์កូនបងដែលជាផលដំបូងនៃក្រុមគ្រួសារទាំងមនុស្សទាំងសัตว์ជាកម្មសិទ្ធិរបស់ព្រះអង្គនឹងដកហូតយកវិញគេនឹងបាត់បង់កូនបងរបស់គេនឹងបាត់បង់សត្វឈ្មោលកូនដំបងរបស់ពួកគេទាំងអស់ជារូបភាពនៃសញ្ញានៃព្រះយេស៊ូវគ្រីស្ទដោយសារព្រះលោហិតរបស់ព្រះអង្គពេលដែលយើងចូលទៅជ្រកក្រោមព្រះលោហិតរបស់ព្រះអង្គព្រះលោហិតរបស់ព្រះអង្គជំរះយើងឲ្យរួចផុតពីអំពើបាបយើងបានឈ្នះសេចក្តីស្លាប់ពេលដែលសេចក្តីស្លាប់បានមកប៉ះពាលយើងយើងត្រូវបានគេមើលសេចក្តីស្លាប់ត្រូវរំលងហួសពីយើងពីព្រោះអត់អាចប៉ះពាល់បានដោយសារអីព្រះលោហិតរបស់កូនជាមនៃព្រះដ៏ខ្ពង់ខ្ពស់បំផុតជាអ្នកដែលគ្របបាំងដែលជាអ្នកលាងសម្អាតជីវិតរបស់យើងម្នាក់អេមែនចឹងបានក្នុងព្រះគម្ពីរបានចែងប្រាប់ថាដោយសារព្រះលោហិតរបស់ព្រះអង្គយើងមានសេរីភាពទាសភាពដែលមាននៅក្នុងជីវិតរបស់យើងឬកម្ពៀដែលជាប់នៅក្នុងជីវិតរបស់យើងដែលព្យាយាមជាប់ឲ្យយើងជាប់បញ្ហាឈាមនៃកូនជាមឈាមនៃព្រះយេស៊ូវគ្រីស្ទព្រះលោហិតព្រះយេស៊ូវគ្រីស្ទជំរះយើងមិនមែនគ្រាន់តែគ្របបាំងយើងប៉ុន្តែជំរះយើងឲ្យបានបរិសុទ្ធបំផុតអេមែនក្នុងហេប្រឺជំពូកទី12ខទី
2បានចែងថាត្រូវសម្លឹងមើលទៅកាន់ព្រះយេស៊ូវដែលជាដើមកំណើតនៃជំនឿនិងធ្វើឲ្យជំនឿនេះបានគ្រប់លក្ខណៈព្រះអង្គសុខចិត្តលះបង់អំណរដែលព្រះអង្គបានបម្រុងទុកសម្រាប់យើងហើយរងទុកលំបាកនៅលើឈើឆ្កាងឥតខ្លាចខ្មាស់សោះឡើយឥឡូវនេះព្រះអង្គគង់នៅស្ដាំបល្ល័ង្ករបស់ព្រះជាម្ចាស់ព្រះយេស៊ូវគ្រីស្ទអរលោកបងប្អូនអរគ្នាឃើញរូបភាពព្រះយេស៊ូវគ្រីស្ទនៅក្នុងសាច់រឿងហ្នឹងទេព្រះអង្គបានឲ្យជនជាតិអេស៊ីបមានឱកាស10ដងដើម្បីកែប្រែចិត្តគំនិតដើម្បីកែប្រែចិត្តគំនិតគេអត់ធ្វើជាលទ្ធផលកូនច្បងរបស់ព្រះចៅផារ៉ោនបានស្លាប់គ្រានេះជាគ្រាដែលព្រះចៅផារ៉ោននិយាយថាចេញទៅប្រមូលគ្នាចេញអស់ចេញអស់បើខ្វះលុយចេញណាយើងជួលឲ្យចេញទៀតយកលុយចេញទៀតឲ្យលុយចេញទៀតហើយនឹងជាអ្វីដែលកើតឡើងជនជាតិអេស៊ីបបានឲ្យមាសឲ្យប្រាក់អ្នកឯងត្រូវការអីដើម្បីចេញពីស្រុកយើងណាចេញឲ្យផុតពីមុខពីមាត់យើងទៅយើងជួយឲ្យចេញថែមទៀត Severance Pay ពីមុនដែលយើងឲ្យបាន Pay ឲ្យឥឡូវ Pay ឲ្យទាំងអស់ចង់បានលើសពី Severance Pay ហ្នឹងក៏យកទៅទាំងអស់ទៅជនជាតិអេស៊ីបចេញគួរឲ្យស្ដាយចេញទៅឲ្យប្រជាផារ៉ោនផ្ទាល់ខ្លួនឯងគាត់ជាមនុស្សដែលពោពេញទៅដោយអំណួតចេញទៅតាមមកតង់ទៀតហើយត្រូវបានស្លាប់កប់នៅក្នុងទឹកសមុទ្រព្រះអង្គបានផ្ដល់ប្រហារតីមេត្តាករណាខ្លាំងមែនទែនព្រះអង្គឲ្យ10លើកដើម្បីរួចជីវិត10លើកដើម្បីកុំឲ្យអ្នកផ្សេងទៀតទទួលផលប៉ះពាល់ដោយសារជីវិតរបស់អ្នកមិនគោរពកោតខ្លាចព្រះអង្គអរលោកបងប្អូនដឹងទេព្រះអង្គក៏បាទតែយើងគោរពកោតខ្លាចព្រះអង្គដើម្បីអីដើម្បីឲ្យព្រះអង្គអាចផ្ដល់ពរដល់កូនចៅយើង1000តំណព្រះអង្គឲ្យយើងគោរពកោតខ្លាចព្រះអង្គពីព្រះអង្គចង់ផ្ដល់ពរមកកាន់ក្រុមគ្រួសារយើងរាប់សិបតំណអស់លោកបងប្អូនអស់គ្នាពេលដែលខ្ញុំនិយាយថាយើងមានការសិក្សាព្រះគម្ពីរថ្ងៃពុទ្ធពេលល្ងាចដែលចាប់ផ្ដើមនៅសប្ដាហ៍នេះពេលខ្ញុំនិយាយថាបន្តរីកចម្រើនឡើងនៅក្នុងព្រះអង្គខ្ញុំអត់ព្យាយាមទាញអស់លោកបងប្អូនចេញពីការវិភាគពីភាពមមាញឹករបស់អស់លោកបងប្អូនពីការប្រកបរបរការងារផ្សេងផ្សេងទេខ្ញុំអត់ព្យាយាមរៀបចំការវិភាគវិហារបតៈបទៀងបតុងជាមួយនឹងការវិភាគហើយនឹងពេលវេលារបស់អស់លោកបងប្អូនប៉ុន្តែទួលនីតិអ្នកដឹកនាំគឺផ្ដល់ចំណីអាហារទួលនីតិអស់លោកបងប្អូនគឺទទួលចំណីអាហារអេមែនពេលដែលអស់លោកបងប្អូនបានទទួលចំណីអាហារខាងវិញ្ញាណព្រះអង្គតេតាដែលជាអ្នកដែលផ្ដល់ពរដល់អស់លោកបងប្អូនទាំងអស់គ្នាមិនមែនខ្ញុំក៏មិនមែនគ្រូសុថាក៏មិនមែនគ្រូមារាក៏មិនមែនគ្រូជេសិនព្រះអង្គចង់ផ្ដល់ពរដល់អស់លោកបងប្អូនហើយមិនមែនក៏ចំនួនបងប្អូនឯ1000តំណចេញពីយើងទៅទៀតអេមែនសូមឲ្យលោកបងប្អូនក្រោកឈរឡើងខ្ញុំអានអត្ថបទគម្ពីរ1ដែលតពីពេលដែលព្រះអង្គបានប្រាប់ជនជាតិអ៊ីស្រាអែលពីច្បាប់ទាំង10នេះជនជាតិអ៊ីស្រាអែលប្រជាជនទាំងមូលឮស្នូស្គលន់និងសំឡេងកន្លែងនេះជាកន្លែងដែលគេនៅលើភ្នំមួយនៅជើងភ្នំដែលព្រះជាម្ចាស់យាងមកជួបពួកគេហើយគេឃើញសិរីល្អរបស់ព្រះអង្គមានផ្គរលាន់នឹងលើសូរសំឡេងត្រែទាំងមានផ្លេកបន្ទោហើយនឹងផ្សែងហុយនៅលើភ្នំមានតែលោកម៉ូសេនៅលើភ្នំប៉ុន្តែនៅលើភ្នំមានទាំងផ្សែងហុយមានទាំងផ្គរលាន់មានទាំងសំឡេងត្រែទៀតប្រវត្តិមានរបស់ព្រះអង្គនៅទីនោះហើយទេវតារបស់ព្រះអង្គក៏នៅទីនោះដើម្បីអបអរសាទរជាសរីល្អដែលជាឱកាសដែលព្រះអង្គចង់ជួបពជារាជរបស់ព្រះអង្គព្រះអង្គចង់គង់នៅក្នុងចំណោមរាជរបស់ព្រះអង្គព្រះអង្គចង់ជួយរាជរបស់ព្រះអង្គបានស្ដាប់ពាក្យរបស់រាជរបស់ព្រះអង្គនិយាយទៅកាន់ព្រះអង្គពួកគេភ័យញ័ររន្ធត់ហើយឈរពីចម្ងាយគេឃើញសិរីល្អរបស់ព្រះអង្គគេភ័យរន្ធត់ហើយរត់ចេញពីចម្ងាយពួកគេពោលទៅកាន់មុខលោកម៉ូសេថា
សូមលោកមានប្រសាសន៍មកយើងផ្ទាល់ចុះយើងនឹងស្ដាប់លោកនិយាយមកឲ្យខ្លីគ្រាន់តែឃើញរត់ម៉ូសេនៅលោកដល់ហ្នឹងហើយលោកដល់ហ្នឹងហើយលោកកុំរត់មកតាមយើងទៅស្ដាប់ព្រះអង្គទៅស្ដាប់ព្រះអង្គអ្នកឯងទៅហើយព្រះអង្គនិយាយអីចាំមកប្រាប់យើងចាំយើងស្ដាប់ប៉ុន្តែសូមកុំឲ្យព្រះជាម្ចាស់មានព្រះបន្ទូលមកកាន់យើងក្រៃលោយើងត្រូវស្ដាប់គ្រាន់តែឮសន្ធឹករបស់ព្រះអង្គអត់មានព្រះបន្ទូលផងម៉ូសេទៅជួបព្រះអង្គព្រះដែលបញ្ជូនលោកមកលោកទៅជួបព្រះអង្គទៅយើងនៅឲ្យឆ្ងាយហើយគុំប្រាប់ព្រះអង្គឲ្យមានព្រះបន្ទូលអស់តិចយើងលឺយើងស្លាប់លោកលឺហើយលោកមកប្រាប់យើងមកបានហើយយើងអត់ចង់លឺតខ្លួនទេចាំប្រាប់តាមលោកក៏បានដែរលោកម៉ូសេឆ្លើយទៅពួកគាត់វិញថាគុំខ្លាចអ្វីឡើយព្រះជាម្ចាស់ជាងមកដូច្នេះដើម្បីលបងលោអ្នករាល់គ្នានិងឲ្យអ្នករាល់គ្នាគោរពកោតខ្លាចព្រះអង្គគុំឲ្យអ្នករាល់គ្នាប្រព្រឹត្តអំពើបាបលោកម៉ូសេថាខ្លាចអីបើព្រះអង្គធ្វើការអស់ចាពីណាវិន័យមកហើយព្រះអង្គបង្ហាញដល់អ្នករាល់គ្នាឲ្យតើថាព្រះអង្គយាងមកដើម្បីរំដោះអ្នករាល់គ្នាព្រះអង្គធ្វើការអស់ចាទាំង10លើកដើម្បីបង្ហាញដល់អ្នករាល់គ្នាថាព្រះអង្គជាព្រះនៃជាព្រះនៃភពទាំងមូលព្រះទាំងអស់នោះអ្នករាល់គ្នាមួយចំនួនណាក៏ថ្វាយអង្គមដែរពីព្រោះអ្នកនៅស្រុកអេស៊ីប440ឆ្នាំអ្នកក៏ថ្វាយអង្គមដោយជនជាតិអេស៊ីបដែរសាច់ឈាមជ័រពណ៌សម្បុរអ៊ីស្រាអែលតែខាងក្នុងអេស៊ីបព្រះអង្គយាងមកមិនមែនសម្រាប់អ្នករាល់គ្នាទេព្រះអង្គយាងមកដើម្បីជួយរំដោះអ្នករាល់គ្នាកុំឲ្យអ្នករាល់គ្នាជ្រុលទៅប្រព្រឹត្តអំពើបាបទាំងអស់នោះតែនាំឲ្យអ្នករាល់គ្នាវង្វេងចេញពីព្រះអង្គហើយវិនាសកុំខ្លាចកុំខ្លាចស្លាប់លោកប៉ូលក៏និយាយថាចេះយើងដឹងថាចរិតចាស់របស់យើងដែលជាប់ឆ្កាងជាមួយព្រះអង្គរួចទៅហើយដើម្បីឲ្យខ្លួនយើងបានជាប់តែសំទោសដើម្បីឲ្យខ្លួនយើងដែលជាប់បាបនេះត្រូវវិនាសសាបសូន្យអរលោកបងប្អូនដឹងទេពេលដែលយើងចូលក្នុងប្រវត្តិមានព្រះអង្គពេលដែលយើងសិក្សាព្រះបន្ទូលព្រះអង្គនិស្ស័យបាបមួយចំនួនក្នុងជីវិតរបស់យើងនឹងត្រូវស្លាប់និស្ស័យបាបមួយចំនួនក្នុងជីវិតរបស់យើងពេលដែលយើងឮព្រះអង្គមានព្រះបន្ទូលនិស្ស័យបាបនោះនឹងស្លាប់លោកប៉ូលថាអនុញ្ញាតឲ្យជីវិតចាស់នោះស្លាប់ចុះដើម្បីកុំឲ្យយើងធ្វើជាអ្នកបំរើរបស់បាបតទៅទៀតត្បិតអ្នកដែលធ្លាប់បានស្លាប់តេទៀមនឹងអំពើបាបសំទោសអ្នកត្បិតអ្នកនឹងមិនស្លាប់តេទៀមនឹងអំពើបាបទៀតទេដូច្នេះប្រសិនបើអ្នករួមស្លាប់ជាមួយព្រះគ្រីស្ទក៏យើងជឿថាយើងក៏រួមជីវិតជាមួយនឹងព្រះអង្គដែរចូលឮប្រសូរសៀងរបស់ព្រះអង្គកុំភ័យខ្លាចសិក្សាព្រះបន្ទូលព្រះអង្គកុំភ័យខ្លាចកុំឲ្យចិត្តគំនិតខុសឆ្គងមួយថាពេលដែលយើងជឿព្រះអង្គហើយដូចយើងជាប់គុកអញ្ចឹងព្រះអង្គដាក់ក្រឹតវិន័យមកឲ្យយើងយើងដូចជាប់គុកអញ្ចឹងលោកប៉ូលនិយាយថាពេលយើងជឿព្រះអង្គព្រះបន្ទូលព្រះអង្គនឹងសម្លាប់និស្ស័យចាស់ក្នុងជីវិតរបស់យើងចេញដើម្បីឲ្យយើងរស់នៅមានសេរីភាពដូចព្រះគ្រីស្ទដែរតែគាត់ប្រហែលតែយើងមានសេរីភាពអេមែនដើម្បីព្រះអង្គអាចផ្ដល់ពរឲ្យយើងបាន1000ដំណរAmen. សូមលើកដៃហើយសូមចាប់ដើមអធិដ្ឋានទៅកាន់ព្រះអង្គនៅពេលនេះខ្ញុំនឹងអធិដ្ឋានជូនអស់លោកបងប្អូនបិតានៃទូបង្គំព្រះម្ចាស់គុណអរប្រគុណទ្រង់ព្រះម្ចាស់ហើយគុណអរប្រគុណទ្រង់សម្រាប់ប្រជារាស្ត្រដ៏វិសុទ្ធរបស់ព្រះអង្គព្រះម្ចាស់បិតានៃទូបង្គំយើងទាំងអស់គ្នានៅទីនេះព្រះម្ចាស់ហើយបិតានៃទូបង្គំបងឲ្យសូមប្រើប្រាស់យើងបងឲ្យសូមមានព្រះបន្ទូលមកកាន់យើងបងឲ្យសូមជំរះឲ្យចិត្តគំនិតរបស់យើងបានជ្រះថ្លាព្រះម្ចាស់ហើយឲ្យយើងគោរពកោតខ្លាចព្រះបន្ទូលព្រះអង្គកុំឲ្យយើងភ័យខ្លាចនៅក្នុងការចូលទៅក្បែរព្រះអង្គឲ្យសោះព្រះម្ចាស់ហើយគុណអរប្រគុណទ្រង់ដោយក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអេមែនហាឡេលូយ៉ាហាឡេលូយ៉ាសម្រាប់អស់លោកបងប្អូនដែលត្រូវការការអធិដ្ឋានផ្សេងៗសូមអញ្ជើញឡើងមកខាងមុខ
ើងមានអ្នកដឹកនាំយើងនៅទីនេះដែលចាំអធិដ្ឋានជាមួយនឹងអស់លោកបងប្អូន